ចាសូមគោរពថ្លែងអំណរគុណចានិងសូមអរគុណចាជាកិច្ចបន្តនាងខ្ញុំមានកិត្តិយសសូមអនុញ្ញាតក្រុមអញ្ជើញឯកឧត្តមលំសធាអគ្គនាយកនៃអគ្គនាយកដ្ឋានគោលនយោបាយនិងផែនការអញ្ជើញមានមតិស្វាគមន៍និងសន្ទរកថាបើកកម្មវិធីសិក្ខាសាលាបណ្ដុះបណ្ដាលចាសូមគោរពអញ្ជើញបាទលើខ្ញុំនិយាយបាទចាលើចាបាទសូមអរគុណបាទសូមគោរពរៀបសួរអស់លោកស្រីទាំងអស់បាទជាបឋមសូមគោរពអាដាមអស់លោកស្រីទាំងអស់ដែលបានជើញចូលរួមនៅក្នុងសិក្ខាសាលានាពេលព្រឹកនេះបាទហើយសិក្ខាសាលានេះពិតជាមានតម្លៃនិងសារៈសំខាន់ចាំបាច់សម្រាប់ផ្សព្វផ្សាយទៅដល់លោកស្រីទាំងអស់បានជ្រាវជ្រាវអំពីវិធីសាស្ត្រដូចជាការគិតគូរថាតើយើងដោះស្រាយបញ្ហា inclusion នឹងយ៉ាងម៉េចហើយថ្លែងអំណរគុណចំពោះយុវដ្ឋានគោលនយោបាយហើយនឹងក្រុមការងារក៏ដូចជាដុកទ័របាបារាដែលបានជួយជ្រោមជ្រែងនៅក្នុងក្រុមការងារនេះហើយទទួលបានលទ្ធផលល្អបាទអញ្ចឹងខ្ញុំសូមចូលរួមចំណាយខ្លះពាក់ព័ន្ធទៅនឹងinclusion នេះគឺតាមពិតទៅinclusion ហ្នឹងគោលដៅនៃ inclusion ហ្នឹងគឺយើងបានបញ្ចូលទៅក្នុងគោលដៅសកលនៃការអប់រំទាំងអស់គ្នាកន្លងមកហើយប៉ុន្តែការអនុវត្តដូចជានៅមានខ្វះចន្លោះសម្រាប់ប្រទេសនានាមិនមែនថាកម្ពុជាទេបាទហើយនៅក្នុងការអប់រំគោលដៅអប់រំរបស់គ្នាឆ្នាំ1990ដែលធ្វើនៅជុំទៀននៅប្រទេសថៃហ្នឹងក៏បានគិតគូរប៉ុន្តែការនោះហាក់ដូចជាគ្រាន់តែគិតគូរប៉ុន្តែមិនបានស៊ីជម្រៅក៏ដូចជាដាក់ចេញនៅយុទ្ធសាស្ត្រគោលនយោបាយអីជាក់លាក់បាទហើយប្រទេសខ្លះក៏បានធ្វើប្រទេសខ្លះក៏មិនបានធ្វើទៅបាទទើបឆ្នាំ2010ឆ្នាំក្រោយមកឆ្នាំ2000នៅសេនេហ្កាល់គឺបានដាក់ចេញនៅគោលដៅអប់រំសម្រាប់ទាំងអស់គ្នាដែលយើងហៅថា EFA ហ្នឹងបាទពី2000មកដល់2015ហ្នឹងបាទឃើញថាគោលដៅសំខាន់នោះគឺការអប់រំសម្រាប់បងប្អូនគ្នាអញ្ចឹងអាដាមអស់លោកស្រីបានជ្រាបហើយថាការអប់រំសម្រាប់បងប្អូនគ្នាគឺវាបង្កប់ន័យថាកុំមកឲ្យទៅដល់វ័យក្នុងវ័យសិក្សាត្រូវតែទទួលបានការអប់រំបាទដោយមិនមានការរើសអើងទេបាទមិនមែនការរើសអើងទេហើយនៅពេលនោះប្រទេសភាគច្រើនគឺ commit សម្រាប់ឲ្យបានគោលដៅអប់រំសម្រាប់បងប្អូនវាត្រឹមឆ្នាំ2015បាទប៉ុន្តែក្រោយមកដោយសារ2015មានការវិយតម្លៃមួយបាទវិយតម្លៃមួយពិភពលោកបានធ្វើការវិយតម្លៃគោលដៅអប់រំសម្រាប់បងប្អូនគ្នា EFA ហ្នឹងឃើញថាយើងបានជួបគ្នាម្ដងទៀតនៅឆ្នាំ2016បាទ16ប៉ុណ្ណឹងនៅកូរ៉េបាទដើម្បីពិនិត្យមើលឡើងវិញទៅលើការសម្រេចបាននៅគោលដៅអប់រំសម្រាប់បងប្អូនគ្នាបាទហើយបានដាក់ចេញនៅគោលដៅសកលមួយទៀតដែលយើងហៅថា SDG 4គឺគោលដៅអភិវឌ្ឍប្រកបដោយចីរភាពបាទដែលជាផ្នែកមួយនៃគោលដៅទាំង17របស់គោលដៅអភិវឌ្ឍសកលលោកហ្នឹងបាទជាសកលហ្នឹងតែគេបានបញ្ចូលគ្នារវាងគោលដៅកាត់បន្ថយភាពក្រីក្រក៏ដូចជាគោលដៅអភិវឌ្ឍសាសវត្តទៅជាគោលដៅអភិវឌ្ឍដោយចីរភាពហើយនៅក្នុងគោលដៅទាំង17មានគោលដៅមួយទី4ហ្នឹង SDG 4ហ្នឹងគឺគោលដៅអប់រំគោលដៅអប់រំដោយចីរភាពបាទទី4ហ្នឹងបាទនេះគឺសិតតែបានគិតគូរអំពី inclusion ហ្នឹងហើយនៅកម្ពុជាយើងបានធ្វើខ្លះបាទយើងបានដាក់ចេញនៅផែនការយុទ្ធសាស្ត្រវិស័យអប់រំ ESP តាំងពីឆ្នាំ2000មកម្លេះបាទកាលនោះយើងបានធ្វើដំណងបាទឆ្លើយតបនឹង EFA បាទ EFA ហ្នឹងហើយយើងបានធ្វើជាដំណាក់ការ5ឆ្នាំម្ដង5ឆ្នាំម្ដងនៃផែនការយុទ្ធសាស្ត្រអភិវឌ្ឍជាតិហ្នឹងឥឡូវនេះយើងមានផែនការយុទ្ធសាស្ត្រ
វិសាអប់រំឆ្នាំ2019-2023 ហើយយើងកំពុងធ្វើការពិនិត្យឡើងវិញនេះបាទអញ្ចឹងនៅក្នុងហ្នឹងយើងបានបញ្ជានៅinclusion ដោះស្រាយ inclusion យ៉ាងម៉េចនៅក្នុង ESP 2019-2023 នេះគឺយើងបានកំណត់គោលនយោបាយពីរសំខាន់ទី1គឺយើងបានដាក់ចេញនៅ SDG4 ទាំងស្រុងមានន័យថាធានាឲ្យបានការអប់រំមានគុណភាពប្រកបដោយបរិយាបន្នសមធម៌ហើយនឹងការលើកកម្ពស់ការសិក្សាពេញមួយជីវិតបាទគឺតាមស្រុងតែម្ដងបានធ្វើសមារណកម្មតាមស្រុងនៃគោលដៅ SDG4 សកលមកជា SDG4 សម្រាប់កម្ពុជាទាំងអស់ហើយទី2នោះគឺធានាភាពស័ក្តិសិទ្ធិនិងប្រសិទ្ធភាពនៃការគ្រប់គ្រងអប់រំក្រុមដាប់ថ្នាក់បាទយើងបានដាក់បញ្ចូលហើយយុទ្ធសាស្ត្រមួយចំនួនក៏បានដាក់ចេញដើម្បីគ្រប់គ្រងទៅដល់ការអនុវត្តគោលនយោបាយហ្នឹងដោយអាដាមអនលោកស្រីបានពិនិត្យមើលនៅក្នុង ESP នេះបាទប៉ុន្តែមិនមែនយើងមានតែ ESP យើងគ្រប់ទេគឺយើងត្រូវតែប្រែក្លាយយុទ្ធសាស្ត្រគោលនយោបាយនោះទៅជាសកម្មភាពអនុវត្តជាក់ស្ដែងបាទធានាឲ្យបានថាសកម្មភាពហ្នឹងបានដាក់ចេញនៅក្នុង BSP PB AOP ជាដើមហើយរហូតដល់សាលារៀនបាទសាលារៀនតើគ្រូបានសាលាគ្រូសល់បានយកបញ្ហាទាំងអស់នេះយកទៅបញ្ជ្រាបយកទៅនឹងអនុវត្តជាក់ស្ដែងចំថ្ងៃអស់សាលារៀនក៏ចាំដែរបាទថាកម្មវិធីសិក្សាវិធីសាស្ត្របង្រៀនការបង្រៀននៅក្នុងថ្នាក់ជាក់ស្ដែងនោះវាបានអនុវត្តនៅគោលការណ៍នេះអត់បាទគោលការណ៍នេះអត់បាទអញ្ចឹងយើងសួរថានរណាត្រូវបានផាត់ចេញបាទនរណាដែលត្រូវបានអ្នកណាខ្លះដែលត្រូវបានគេផាត់ចេញបាទអានេះជាសំណួរបើយើងឆ្លើយសំណួរទាំងអស់ហ្នឹងបានយើងអាចនឹងរកវិធីសាស្ត្រដើម្បីដោះស្រាយតែហេតុអីបានជាគេត្រូវបានផាត់ចេញបាទហើយពួកគេនៅណាបាទពួកគេនៅណាអញ្ចឹងវានៅក្នុងគោលដៅអភិវឌ្ឍប្រកបដោយចីរភាព EFA កន្លងមកគឺយើងថា reach to the unreached marginalized group បាទ reach to unreached the marginalized group បាទអញ្ចឹងបើយើងមើលស្ថិតិការចូលរៀននៅបឋមសិក្សាយើងឃើញថាយើងសម្រេចបានទុំប្រហែលជា 98% បាទ 98% ចំនួនសិស្សចូលរៀនបាន 98% បាទ net enrollment មានន័យថារៀនទៅតាមអាយុកំណត់អាយុ11ឆ្នាំអាយុ6ឆ្នាំចូលថ្នាក់ទី1ដល់11ឆ្នាំនៅថ្នាក់ទី6បាទអញ្ចឹងឃើញថា 98% ហើយតួលេខនេះបាននៅថេបាទថេ 4-5 ឆ្នាំបាទអញ្ចឹងយើងអត់ទាន់ដោះស្រាយចេញនៅ2% ដែលមិនបានចូលរៀនទេបាទអាហ្នឹងហើយដែលយើងថាក្រុមហ្នឹងហើយក្រុមដែលអាចនឹង inclusion បាទ inclusion ប៉ុន្តែយើងមើលតួលេខយើងអត់គ្រប់គ្រាន់ទេមើលតួលេខមិនដឹងថាពីណាក្រុមណានៅតាណាទៅរកឲ្យឃើញបាទរកឲ្យឃើញអញ្ចឹងបានជាសំណួរខ្ញុំសួរថានរណាខ្លះដែលត្រូវបាន excluded ហើយមូលហេតុអីហើយពួកគេនៅណាអញ្ចឹងរកឲ្យឃើញចំណុចហ្នឹងបានយើងដោះស្រាយបញ្ហាសប្តាហ៍ថ្ងៃនេះគឺយើងធ្វើការសិក្សាស្រាវជ្រាវយើងរកឃើញក្រុមនេះក្រុមនោះប៉ុន្តែវានៅតែក្រុមដដែលមានន័យថាក្រុមជនជាតិដើមភាគតិចក្រុមពិការបាទក្រុមstreet children ដែលនៅតាមដងផ្លូវបាទក្រុមដែលងាយរងគ្រោះអីផ្សេងទៀតគឺប្រហែល 2% ហ្នឹងឬក៏នៅក្រសួងស្ថាប័នផ្សេងទៀតក៏យើងត្រូវពិចារណាដែរបាទហើយអ្វីដែលដើម្បីឆ្លើយតប SDG4 នោះគឺយើងត្រូវតែយល់ដឹងអំពីបុគ្គលលក្ខណៈក៏ដូចជាស្ថានភាពរបស់កុមារមួយបាទមួយអញ្ចឹងហើយបានជានាយកដ្ឋានឯនេះក្រសួងអប់រំយុវជននិងកីឡាយើងបានគិតគូរអំពីធ្វើជា database មានន័យ student tracking survey អញ្ចឹងយើងដឹងឲ្យច្បាស់ថាក្មេងដែលរៀនមកហ្នឹងរៀនពីថ្នាក់ទី1មកហ្នឹងនៅណា
bà hơi đo thna và má để việc bỏ bòn từ rồi có thưa mấy chủng ruồi về ai chlong cung sập sập bàn và tam giác cả bà ăn ra cung chui phần thái mình rồi ra rụng co hà rụng thòng rồi ấy thì nó cứ chỉ bàn chloi tòm và chắc là như ruộng cứ tha dương trời ở đằng ở ba hầm tí bukki trên nè hai đấy hai bukki nè nó tự dương ai đọc sai bàn và chắc là ba bênนั้นมาแต่ละโคโยบายยุทธศาสตร์บอกซูงเคยท่ายื่นเหมียนมาเชียร์สาวยื่นเหมียนมาตั้งวิรัตธรรมนนปดกาวรมผมบุญชนามได้กัดไหลก็ยื่นเหมียนมาตั้งปีโคโยบายกระทรวงรมธนีสมัทอปะยาบานการศึกษาเป็นยุทธก็ยื่นเหมียนมาเจ้าสัวท่าตาพันการสกรรมเพียบการที่ยื่นบานไปเรียบอ่อนเนmà program này màถ้าตาយើងបាន reach to the unreached marginalized group នឹងនៅបាទទោះបីជាយើងមានអន្តរាគមបន្ថែមច្រើនណាស់ប៉ុន្តែហាក់ដូចជាអន្តរាគមយើងនឹងមិនទាន់ឆ្លើយតបបាទមិនទាន់ឆ្លើយតបបាទឥឡូវប្រហែលថាយើងផ្ដល់អាហារូបករណ៍អាហារូបត្ថម្ភប៉ុន្តែសិស្សដែលទទួលបានអាហារូបករណ៍អាហារូបត្ថម្ភហ្នឹងនឹងមានការបោះបង់ទៅទៀតបាទអញ្ចឹងបានសេចក្តីថាអន្តរាគមយើងមិនតន់គ្រប់គ្រាន់សម្រាប់ការឆ្លើយតបបាទឬយ៉ាងម៉េចបាទអានេះដែលយើងបាទឆ្លើយតបហើយនៅក្នុងឯកសារដែលក្រមការងារបានធ្វើការសិក្សាស្រាវជ្រាវហ្នឹងបានគិតគូរទៅលើ4ចំណុចបាទទី1 social exclusion បាទមានទាំងការអប់រំតាមអីទាំងអស់ហ្នឹងបាទហើយមាន policy politics បាទហើយមាន economic បាទហើយមាន culture ជាដើមអញ្ចឹងចំណុចមួយវាមានធាតុផ្សំវាទូចទៀតដែលយើងត្រូវពិនិត្យពិចារណាបាទអញ្ចឹងចំពោះអ្វីដែលខ្ញុំសង្កត់ធ្ងន់ហ្នឹងគឺរឿងការអនុវត្តជាក់ស្ដែងបាទមានហើយអត់បាទមានហើយអត់ហើយក្រុមនេះគឺក្រុមនេះគឺត្រូវការថវិកាច្រើនណាស់បាទដើម្បីដោះស្រាយបាទដើម្បីដោះស្រាយព្រោះក្រុមនេះនៅរបាត់របាយគ្រប់កន្លែងហើយបើសិនជាយើងប្រើយុទ្ធសាស្ត្រដោយអ្នកផ្សេងជាទូទៅប្រហែលជាយើងមិនអាចដោះស្រាយក្រុមនេះបានទេបាទក្រុមនេះបានទេបាទហើយត្រូវការពេលវេលាអញ្ចឹងហើយក្រុមនេះបើនិយាយអំពីយុទ្ធសាស្ត្រត្រូវការយុទ្ធសាស្ត្រសិទ្ធិសាស្ត្រចំណាយខ្ពស់បាទបើគិតជា unit cost បាទហើយពិបាកអនុវត្តបាទពិបាកអនុវត្តបាទពិបាកអនុវត្តហើយអាចនឹងបានផលតិចបាទវាខុសពីក្រុមទូទៅគឺប្រើយុទ្ធសាស្ត្រងាយធ្វើតែសាលាផ្ដល់គ្រូបាទអាចមករៀនបាទក្រុមទូទៅបាទហើយចំណាយ unit cost ក៏តិចដែរបាទហើយនឹងផលប៉ះពាល់ធំបាទផលប៉ះពាល់ធំជាទូទៅបាទអញ្ចឹងដោយសារតែខ្ញុំមានប្រជុំមួយទៀតខ្ញុំសូមមានយោបល់ប៉ុណ្ណឹងហើយជាថ្មីម្ដងទៀតសូមថ្លែងអំណរគុណចំពោះក្រុមការងារដែលបានរៀបចំឯកសារសម្រាប់ដំណើរនេះហើយឯកសារនេះពិតជាមានសារៈប្រយោជន៍សម្រាប់លោកស្រីដែលជាអ្នករៀបចំគោលនយោបាយដែលជាគ្រឹះស្ថានដំណាហើយនឹងគ្រឹះស្ថានសិក្សាហើយទាំងអស់ដើម្បីយល់ដឹងឲ្យបានច្បាស់អំពីអ្វីទៅហៅថា inclusion បាទហើយកំណត់ឲ្យបានច្បាស់ថាពួកគេជាអ្នកណាហើយហេតុអីបានជាគេមិនបាន exclude ហេតុអីបានគេ exclude បាទហើយពួកគេនៅណាហើយដើម្បីអាចនឹងរៀបចំផែនការជាក់ស្ដែងសម្រាប់ដោះស្រាយបញ្ហាក្រុមទាំងអស់នេះបាទសូមអរគុណសូមបាទជម្រាបលា ចាសូមគ្រប់ថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចាជួយចំពោះអាយដាមអគ្គនាយកសម្រាប់ប្រសាសន៍ស្វាគមន៍យ៉ាងកក់ក្ដៅក៏ដូចជាសន្ទរកថាបើកនៅកម្មវិធីសិក្ខាសាលាបណ្ដុំបណ្ដាលនេះព្រឹកនេះចាប្រកបទៅដោយអត្ថន័យនិងខ្លឹមសារដ៏ជ្រាលជ្រៅចាខ្ញុំសូមគ្រប់ជូនពរអាយដាមជួបប្រទះនៅពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈនិងពលៈកំបីខៀងទៀតឡើយចាជាកិច្ចបន្តនាងខ្ញុំក៏សូមអនុញ្ញាតគ្រប់អញ្ជើញលោកកងសុផាន់ណា
ជាអនុប្រធាននាយកដ្ឋានគោលនយោបាយនៃក្រសួងអប់រំយុវជននិងកីឡាដើម្បីមានមតិស្វាគមន៍ក៏ជូនចំពោះសមាជិកសមាជិកានៃអង្គសិក្ខាសាលាបណ្ដុះបណ្ដាលនាព្រឹកនេះចាសសូមគោរពអញ្ជើញបាទសូមជាបឋមបាទសូមគោរពអាដាមលឹមស្ធាអគ្គនាយកនៃអគ្គនាយកដ្ឋានគោលនយោបាយនិងផែនការបាទសូមគោរពជំរាបសួរអាដាមលោកមន្ត្រីអស់លោកស្រីជាប្រធានអង្គភិបចំណុះក្រសួងអប់រំយុវជននិងកីឡាក៏ដូចជាមន្ត្រីអប់រំយុវជននិងកីឡារាជធានីខេត្តបាទនិងអស់លោកស្រីជាតំណាងមជ្ឈមណ្ឌលប្រវត្តិសាស្ត្រភូមិភាគបាទប៊ីតិចនិងពីតិចបាទនិងសូមគោរពជំរាបសួរអង្គទីទាំងមូលជាទីគោរពបាទខ្ញុំបាទមានចំណុចមួយចំនួនដើម្បីជាស្វាគមន៍សម្រាប់កិច្ចសម្រាប់រៀបចំនៅក្នុងពិធីនៃការរៀបចំសិក្ខាសាលាស្ដីពីការផាត់ចេញពីសង្គមក្នុងបរិបទកម្ពុជានិងការរៀបចំផែនការសម្រាប់ការអប់រំបរិយាបន្នបាទដែលថ្ងៃនេះមានកិត្តិយសអាដាមអគ្គនាយកបានបើកនិងក៏ដូចជាផ្ដល់អនុសាសន៍មួយចំនួនសម្រាប់ជាកន្លឹះក្នុងការពិភាក្សាក៏ដូចជាដំណើរការនៃការបណ្ដុះបណ្ដាលនេះឲ្យកាន់តែមានប្រសិទ្ធភាពខ្ពស់បាទដោយអង្គវិធីបានជ្រាបហើយគឺសិក្ខាសាលារបស់យើងនេះគឺគ្រោងរៀបចំ3ថ្ងៃហើយយើងធ្វើតែពេលព្រឹកទេបាទអញ្ចឹងតាមកម្មវិធីដែលបានគ្រោងទុកហ្នឹងគឺយើងវិធីរៀបចំនៅព្រឹកឯងសូមឲ្យដល់ល្ងាចទៅលោកលោកស្រីជាប់ប្រជុំផ្សេងឬក៏យើងដូចភ្ញាក់ពេកព្រោះការរៀនតាមអនឡាញនេះគឺយើងគិតពីប្រសិទ្ធភាពផងដែរបាទក្រៅពីការចូលរួមក៏ដូចជាយើងមានពេលដកឃ្លាមួយចំនួនសម្រាប់ការងារក្នុងបរិបទ COVID-19 នេះបាទអញ្ចឹងតកតងទៅនឹងការរៀបចំនេះមុននឹងចេញជារូបរាងបែបនេះគឺយើងមានដំណើរការជាច្រើនបាទដែលក្រុមការងារនយោបាយគោលនយោបាយក្រោមការគ្រប់គ្រងពីអង្គការ VSO ដែលមានទីប្រឹក្សាដុកទ័រ Barbara នេះគឺយើងបានរៀបចំជា concept note បាទថ្មីមួយដែលបានសិក្សាអំពីការផាត់ចេញពីសង្គមបាទកន្លងមកនេះគឺអង្គការ VSO បាទកម្ពុជាហ្នឹងគឺបានរៀបចំជាឯកសារសេចក្តីណែនាំមួយចំនួនបាទតាក់ទងទៅនឹងការផាត់ចេញពីសង្គមនិងការវិភាគទៅលើ gender នៅក្នុងបរិបទអប់រំនៅកម្ពុជាបាទអញ្ចឹងដើម្បីឲ្យឯកសារនេះជាផ្លូវការនិងប្រើប្រាស់បានទូលំទូលាយសម្រាប់ក្របខ័ណ្ឌក្រសួងអប់រំយុវជននិងកីឡាគឺនាយកដ្ឋានគោលនយោបាយបានរៀបចំតាក់តែងចងក្រងបាទជាសៀវភៅបាទដែលមានការសិក្សាគ្រប់ជ្រុងជ្រោយបាទទៅលើការផាត់ចេញពីសង្គមដែលអង់គ្លេសហៅថា social inclusion បាទហើយនៅក្នុងនោះដែរគឺមិនតែបរិបទទូទៅរបស់កម្ពុជាទេគឺយើងផ្ដោតបាទយើងទាញមករកការអប់រំបាទអញ្ចឹងតាក់ទងទៅនឹងការអប់រំគឺយើងមានការអប់រំបរិយាបន្នដែលជាគោលនយោបាយរបស់ក្រសួងអប់រំយុវជននិងកីឡាចេញនៅឆ្នាំ2018ហ្នឹងបាទអញ្ចឹងស្របជាមួយនឹងគោលនយោបាយរបស់ជាតិនេះគឺយើងរបស់ក្រសួងអប់រំយុវជននិងកីឡានេះគឺយើងនឹងមានជាផែនការសកម្មភាពជាច្រើនបាទដើម្បីជួយគ្រប់គ្រងទៅដល់ការអប់រំហ្នឹងឲ្យបានឲ្យកុមារឬក៏ជនដែលមានតម្រូវការក្នុងការសិក្សាបន្ថែមហ្នឹងគឺឲ្យមានឱកាសបាទក្នុងការសិក្សាបាទទាំងជនជាតិដើមភាគតិចបាទទាំងជនជាតិភាគតិចក៏ដូចជាកុមារមានការភាពបាទទៅលើបញ្ហាផ្សេងៗបាទអញ្ចឹងក្រុមការងារបានទៅសិក្សានៅខេត្តដែលជាខេត្តដែលយើងគិតថាប្រឈមនឹងបញ្ហាការផាត់ចេញពីសង្គមហ្នឹងបាទខេត្តដែលតាក់ទងទៅនឹងខេត្តនៅតំបន់ដែលមានជនជាតិដើមភាគតិចបាទនៅតំបន់ខ្ពង់រាបតំបន់បាទមានភូមិសាស្ត្រឆ្ងាយពីគ្នាបាទដូចជានៅរតនគិរីជាដើមបាទអញ្ចឹងមុននឹងចេញជាឯកសារនេះគឺយើងបាន
ជាលក្ខណៈសិក្ខាសាលាព្រោះយោបល់នឹងការចុះទៅសម្ភារដែលមានលក្ខណៈបើយើងនិយាយទៅដូចជា action research តូចៗដែរបាទដើម្បីប្រមូលផ្ដុំនៅព័ត៌មានទាំងអស់ទាក់ទងទៅនឹងការផាត់ចេញពីសង្គមនេះគឺយើងយកមកចងក្រងបាទជាឯកសារគោលបាទអញ្ចឹងមកដល់ពេលនេះគឺនាយកដ្ឋានគោលនយោបាយបានផលិតចេញជាសៀវភៅបាទតាក់ទងទៅនឹងការស្វែងយល់ពីការផាត់ចេញពីសង្គមក្នុងបរិបទកម្ពុជានេះហើយក៏ក្នុងនោះដែរគឺយើងរៀបចំនៅក្នុងសៀវភៅនោះគឺមានជាផែនការសម្រាប់បញ្ចូលទៅក្នុងការអប់រំបរិយាបន្នផងដែរអញ្ចឹងសម្រាប់អង្គភាពពាក់ព័ន្ធបាទនៅក្រោមចំណុះក្រសួងអប់រំក៏ដូចជាសាលាគរុកោសល្យបាទជាស្ថានជាតិអប់រំបាទភាគីទាំងអស់ហ្នឹងបាទមន្ទីរអប់រំជាដើមហ្នឹងគឺត្រូវមានជាផែនការបាទដើម្បីសម្រេចបានទៅគោលដៅដែលបានគ្រោងទុកនៅក្នុង SDG 4ក៏ដូចជាគោលនយោបាយបរិយាបន្ននេះជាដើមបាទអញ្ចឹងនៅក្នុងសៀវភៅនេះគឺយើងបានរំលេចចេញពីទស្សនវិជ្ជាជាច្រើនដែលជួយសម្រួលទៅដល់អង្គភាពទាំងអស់បាទជាពិសេសនៅថ្នាក់ក្រោមជាតិបាទមន្ទីរអប់រំយុវជននិងកីឡាលោកអាចយកទៅបញ្ចូលនៅក្នុងផែនការយុទ្ធសាស្ត្រវិស័យអប់រំបាទក៏ដូចជាផែនការប្រតិបត្តិប្រចាំឆ្នាំបាទដើម្បីធ្វើឲ្យការរៀបចំផែនការនោះគឺបានរំលេចបាទទៅលើការអប់រំបរិយាបន្ននេះផងដែរព្រោះកន្លងមកនេះគឺពេលខ្លះយើងបានបញ្ចូលហើយប៉ុន្តែមិនទាន់អស់បាទដូចករណីទៅលើរឿង gender អីជាដើមបាទ gender មានន័យថាពេលខ្លះយើងផ្ដោតទៅលើតែតួអង្គគេថាកុមារបាទភេទប្រុសអីចឹងឬក៏នឹងប្រុសណាដែលមនុស្សស្រីបាទដែលមានបញ្ហាប្រឈមប៉ុន្តែពេលខ្លះកូនសិស្សបាទប្រុសហ្នឹងគឺគាត់ប្រឈមដែរអញ្ចឹងយើងត្រូវបកមកមើលទស្សនវិជ្ជាទាំងអស់ហ្នឹងបាទហើយបាទការវិភាគទៅលើភេទក៏ក្នុងឯកសារនេះក៏បាននិយាយច្រើនដែរបាទតាក់ទងទៅនឹងនិន្នាការភេទបាទហើយបាទការរើសអើងអីជាដើមបាទពេលខ្លះយើងអត់បានគិតគូរអំពីកុមារមួយចំនួនដែលមានភេទដូចថាចរិតខុសពីភេទដើមរបស់គាត់ណាបាទហើយអញ្ចឹងទៅក៏យើងភ្លេចគិតគូរពីគាត់ដែរអញ្ចឹងត្រូវទាញមកវិញទាំងអស់បាទហើយក៏បានទៅសេថែមទៅនឹងការវិភាគទាក់ទងនឹងស្ថានភាពជំងឺអេដអីជាដើមដែលពេលខ្លះក៏យើងរើសអើងហើយមកដល់បច្ចុប្បន្ននេះគឺយើងអាចគិតទៅលើទស្សនវិជ្ជា COVID-19 អីជាដើមទៀតតើយើងត្រូវបញ្ចូលទៅក្នុងសង្គមហ្នឹងយ៉ាងដូចម្ដេចបាទអញ្ចឹងនៅក្នុងសិក្ខាសាលានេះគឺនឹងមានបទបង្ហាញអំពីខ្លឹមសារលម្អិតនៅក្នុងសៀវភៅដែលនាយកដ្ឋានគោលនយោបាយបានរៀបចំឡើងនេះហើយយើងមានវាគ្មិនបាទដុកទ័របាបារ៉ាដែលគាត់ជាទីប្រឹក្សាផ្នែកផែនការអប់រំបាទរបស់គម្រោង CPD អង្គការ VSO ហ្នឹងហើយគាត់ក៏ជាទីប្រឹក្សាជួយផ្ទាល់នាយកដ្ឋានគោលនយោបាយនិងផែនការអញ្ចឹងនៅក្នុងនេះគឺមានជាបទបង្ហាញហើយក៏យើងមានអ្នកបកប្រែដោយសារតែគាត់ជាជនបរទេសអញ្ចឹងយើងនឹងមានអ្នកសម្របសម្រួលបកប្រែជាភាសាខ្មែរហើយការបកពិសោធន៍ហ្នឹងបើសិនជាក្នុងដំណើរការនេះបើសិនជាមានចម្ងល់អីឬក៏ជាសំណុំពរអីភ្លាមៗហ្នឹងអស់លោកស្រីអាចឯកឧត្តមបាទអស់លោកស្រីអាចជួយផ្ដល់យោបល់បន្ថែមដោយសារតែនៅក្នុងវគ្គរបស់យើងនេះគឺយើងចង់បានជាគំនិតដើមពីគាត់ណាបាទព្រោះតាមពិតទៅឯកសារនេះគឺធ្វើទៅក្នុង context របស់កម្ពុជាយើងទេប៉ុន្តែការ support បាទការគ្រប់គ្រងក្នុងការសរសេរជាអត្ថបទទីមួយចំនួនហ្នឹងគឺ concept ចេញពីដុកទ័រហ្នឹងច្រើនបាទអញ្ចឹងគាត់ជាទីប្រឹក្សាគាត់មានជា
ផុសតាងបាទពីប្រទេសផ្សេងៗឬក៏ជាបទពិសោធន៍របស់គាត់ដែលជាអ្នកឯកទេសទៅខាងហ្នឹងបាទអញ្ចឹងអាចមើលទៅឃើញទស្សនវិជ្ជាច្រើនជាងអ្វីដែលនៅក្នុងបរិបទកម្ពុជារបស់យើងអញ្ចឹងនៅក្នុងនេះយើងអាចតពីការសិក្សារយៈពេល3ថ្ងៃនេះខ្ញុំគិតថាអាដាមលោកទាវលោកស្រីច្បាស់ជាមាននៅគំនិតបាទបន្ថែមទៀតហើយអាចជាការកែលម្អអីបន្ថែមទៀតទៅលើសិភៅហ្នឹងក៏បានព្រោះនៅក្នុងនេះគឺយើងមិនទាន់ចេញជាឯកសារចុងក្រោយនៅឡើយទេបាទមិនទាន់មានការព្រូពីថ្នាក់ដឹកនាំក្រសួងនៅឡើយទេបាទអញ្ចឹងជាចំណុចមួយដែលជាការកែលម្អផងដែរបាទតាក់ទងទៅនឹងការរៀបចំឯកសារនេះគឺយើងបានអនុវត្តជាមួយនឹងការរៀបចំសិភៅស្ដីពីផែនការស្រាវជ្រាវប្រតិបត្តិដោយអាដាមលោកទាវលោកស្រីមួយចំនួនបានចូលរួមកន្លងមកហើយគឺនាយកដ្ឋានគោលនយោបាយព្យាយាមធ្វើបាទតាក់ទងទៅនឹងឯកសារគោលដើម្បីជាលក្ខណៈនិយាយថាharmonize បាទព្រោះកន្លងមកឯកសារវាមានច្រើនវាមានចេញពីដៃគូឬក៏ចេញពីគម្រោងបាទចេញពីអីផ្សេងៗទៀតដែលយើងត្រូវធ្វើឲ្យវាមានសង្កត់ភាពបាទសង្កត់ភាពហើយមានការឯកភាពគ្នាសម្រាប់ប្រើប្រាស់នៅក្នុងក្រសួងអប់រំបាទអញ្ចឹងក្នុងន័យនេះតាក់ទងទៅនឹងការរៀបចំសិភៅស្ដីពីការផាត់ចេញពីសង្គមក្នុងបរិបទកម្ពុជានេះខ្ញុំសង្ឃឹមថាបន្ទាប់ពីសិក្ខាសាលាទៅយើងនឹងមានធាតុចូលមួយចំនួនដើម្បីកែលម្អសិភៅនេះឲ្យកាន់តែប្រសើរឡើងថែមទៀតបាទឲ្យឆ្លុះបញ្ចាំងគ្រប់ជ្រុងជ្រោយបាទជាមួយលោកស្រីដែលអញ្ជើញមកពីថ្នាក់ទីរាជធានីខេត្តបាទដូចជាវិទ្យាស្ថានមជ្ឈមណ្ឌលគរុកោសល្យបាទដែលខ្ញុំសង្ឃឹមថានឹងមានភាពចូលច្រើនសម្រាប់កែលម្អនេះបាទតែអ្វីដែលខាងយុទ្ធឋានគោលនយោបាយរៀបចំនេះគឺចង់ឲ្យស្វែងយល់មុនសិនបាទមុននឹងផ្ដល់ធាតុចូលបាទអញ្ចឹងសូមឲ្យដំណើរការនៃការរៀបចំនេះមានការចូលរួមប្រកបដោយទំនួលខុសត្រូវដូចជាការចង់កែលម្អបាទហើយបានប្រសើរទាំងអស់គ្នាបាទអញ្ចឹងខ្ញុំសូមចូលរួមបែបនេះហើយសូមប្រគល់វេទិកាទៅអ្នករៀបចំកម្មវិធីបាទអរគុណច្រើនចាសូមអរគុណចាសូមគោរពអរគុណដល់លោកកងសុផាណាដែលបានផ្ដល់នៅមតិស្វាគមន៍ក៏ដូចជាដំណើរការនៃការរៀបចំនៅឯកសារឆ្វេងយល់ពីការផាត់ចេញពីសង្គមនៅក្នុងបរិបទកម្ពុជាក៏ដូចជានឹងផែនការសម្រាប់ការអប់រំបច្ចុប្បន្ននៅក្នុងកម្មវិធីសិក្ខាសាលាបណ្ដុះបណ្ដាលនៃព្រឹកនេះផងដែរចា៎នេះខ្ញុំក៏សូមគោរពជូនពរចា៎លោកប្រធានសូមទទួលបាននូវសុខភាពល្អនិងជោគជ័យគ្រប់ភារកិច្ចចា៎ជាកម្មវិធីបន្តចា៎នាងខ្ញុំក៏សូមអនុញ្ញាតគ្រប់អញ្ជើញលោកស្រីបណ្ឌិតបាបារ៉ាដេវីនីដើម្បីធ្វើបទបង្ហាញដែលស្ដីអំពីការផាត់ចេញពីសង្គមចា៎នៅក្នុងសកម្មភាពទី1ចា៎សូមគោរពអញ្ជើញចា៎ហើយក៏សូមអនុញ្ញាតគ្រប់ជម្រាបជូនផងថាលោកស្រីមានរយៈពេល90នាទីសម្រាប់បទបង្ហាញក៏ដូចជាកិច្ចពិភាក្សានៅក្នុងសកម្មភាពទី1នេះចា៎សូមគោរពអញ្ជើញPlease, I would like to invite Dr. Barbara Devini to have a presentation for this morning workshop. Yes, please. Okay, good morning, Sisadai, and it's good to be with you today. Could you just let me know who my translator is this morning? Chanara. Yes. រីករាយណាស់ដែលបានធ្វើបទបង្ហាញនិងបានជួបអ្នកទាំងអស់គ្នាបាទ Okay, thank you Chanara for helping me this morning. I'm going to share my screen. គាត់នឹងបង្ហាញពីបទបង្ហាញរបស់គាត់នៅក្នុងកម្មវិធីគាត់នឹង share screen ដើម្បីបង្ហាញបាទ Okay, there we are.
As you can see, we are looking today at understanding social exclusion and planning for inclusive education in the Cambodian context. បាទអញ្ចឹងនៅថ្ងៃនេះយើងនឹងធ្វើការស្វែងយល់អំពីការផាត់ចេញពីសង្គមនៅក្នុងបរិបទប្រទេសកម្ពុជាក៏ដូចជាផែនការដើម្បីបង្កើតនៅការអប់រំបរិយាបន្នសម្រាប់អ្នកដែលត្រូវផាត់ចេញនោះក្នុងបរិបទកម្ពុជាដែរ This is just a little bit about myself, although I'm sure that I have been introduced by the other speakers. My name is Dr. Barbara Devaney. I was involved in international education for 38 years in a number of different countries. I worked mainly in primary education and I was a school principal for 16 years. អញ្ចឹងសូមជម្រាបសួរអ្នកទាំងអស់គ្នាខ្ញុំឈ្មោះ Dr. Barbara Devaney ហើយខ្ញុំបានមានភាពរីករាយខ្ញុំបានចូលរួមក្នុងការងារតាក់ទងទៅនឹងការអប់រំអន្តរជាតិរយៈពេល38ឆ្នាំបទពិសោធន៍38ឆ្នាំនៅប្រទេសគុយវ៉េតថៃប្រទេសថៃវៀតណាមរុស្ស៊ីណ័រវេសនិងប្រទេសហ្គាណាខ្ញុំធ្វើការជាចម្បងផ្ដោតទៅលើកម្រិតបឋមសិក្សាហើយធ្លាប់មានបទពិសោធន៍ជានាយកសាលារយៈពេល16ឆ្នាំផងដែរ In 2019, I retired from my career and I joined VSO as a volunteer. And I spent my first year in Cambodia in Kampong Thom. បាទអញ្ចឹងគាត់ចូលនិវត្តន៍ពីវិស័យអប់រំនៅឆ្នាំ2019ហើយគាត់បានចូលរួមជាមួយនឹងអង្គការមិនមែនរដ្ឋាភិបាលដែលជាអង្គការ VSO ក្នុងនាមជាអ្នកស្ម័គ្រចិត្តជំនួយការស្ម័គ្រចិត្តនិងចាប់ផ្ដើមការងារជាមួយ VSO នោះនៅខេត្តកំពង់ធំក្នុងតួនាទីជាទីប្រឹក្សាគ្រប់គ្រងអប់រំនៅខែមករាឆ្នាំ2020 Okay, in January 2021, I came to Phnom Penh and I am now supporting MOIS through the Department of Planning and the Department of Policy, which I think has already been said. នៅឆ្នាំខែមករា2021គាត់បានមកបម្រើការនៅក្រុងភ្នំពេញដើម្បីគាំទ្រដល់កម្មវិធីអភិវឌ្ឍសមត្ថភាពរបស់ក្រសួងអប់រំយុវជននិងកីឡាក្នុងសំហើយគាត់ផ្ដោតការអប់រំនេះទៅលើនយោបាយកថាផែនការនិងនយោបាយកថាគោលនយោបាយ In 2002, I graduated from the University of Bath in the UK with my master's degree in international education, and in 2019 I became a doctor of education also through the University of Bath in the UK. នៅឆ្នាំ2002គាត់បានបញ្ចប់ការសិក្សានៅសាកលវិទ្យាល័យ BET នៅបេសកភពអង់គ្លេសជាមួយដោយទទួលបានសញ្ញាបត្រMaster មានន័យបរិញ្ញាបត្រជាន់ខ្ពស់ផ្នែកអប់រំអន្តរជាតិហើយនៅឆ្នាំ2019គាត់បានបញ្ចប់ការសិក្សាថ្នាក់បណ្ឌិតស្ដីពីការអប់រំបណ្ឌិតផ្នែកអប់រំហើយជាមួយនឹងសាកលវិទ្យាល័យដដែលគឺសាកលវិទ្យាល័យ BET នៃចក្រភពអង់គ្លេស Okay, enough about me. Let's get started. អញ្ចឹងប្រវត្តិរូបគាត់នឹងសេចក្តីផ្ដើមបានបញ្ចប់ត្រឹមហ្នឹងយើងចាប់ផ្ដើមចូលសាច់រឿងផ្នែកទី1ដែលតាក់ទងទៅនឹងសេចក្តីផ្ដើមទៅលើការផាត់ចេញពីសង្គមបាទ Right. So first, what do we know about social exclusion? What is it? What is it? Someone tell me what they think it is. បាទអញ្ចឹងជាដំបូងយើងផ្ដោតទៅលើថាតើអ្វីដែលអ្នកបានដឹងអំពីការផាត់ចេញពីសង្គមដែលអស់លោកគ្រូអ្នកគ្រូទាំងអស់ធ្លាប់ដឹងតើលោកគ្រូអ្នកគ្រូធ្លាប់ដឹងថាការផាត់ចេញពីសង្គមជាអ្វីបាទគាត់ចង់ដាក់ជាសំណួរនេះហើយឲ្យលោកគ្រូអ្នកគ្រូជួយផ្ដល់ជាចម្លើយបាទអញ្ចឹងសូមគោរពអញ្ជើញ So please, someone tell me what they think it is. You can speak in Khmer and then
Chanara will tell me what you've said. បាទអញ្ចឹងអាចមានប្រសាសន៍ជាយោបល់មកហើយជាភាសាខ្មែរក៏បានខ្ញុំនឹងបកប្រែជូនគាត់បាទ So someone tell me, what is it? What is social exclusion? អញ្ចឹងមានអ្នកណាអាចប្រាប់គាត់បានទេតើជាអ្វីជាការផាត់ចេញពីសង្គម Everyone is being very shy. គាត់ថាហើយជាអ្នកទាំងអស់គ្នាហើយជាអៀនមានការអៀនអីច្រើនប៉ុន្តែ Yes, we have a hand. We have a hand up there. បាទសូមគោរពអញ្ជើញលោកគ្រូបាទ សម្រាប់ខ្ញុំគិតថាការផាត់ចេញពីសង្គមនេះវាពាក្យហ្នឹងវាមានន័យច្បាស់នៅលើនឹងហើយផាត់ចេញមានន័យថាគេមិនយកចិត្តទុកដាក់ចាមកអូនចាំបន្តិចដកអីបន្តិចហើយអញ្ចឹងសម្រាប់ខ្ញុំយល់ថាការផាត់ចេញពីសង្គមនៅក្នុងបរិបទនៅដែលយើងគិតគូរនេះគឺចង់និយាយអំពីក្មេងឬកុមារឬក៏មនុស្សដែលនៅក្នុងសង្គមហ្នឹងគឺមិនត្រូវបានគេយកចិត្តទុកដាក់ហើយមិនត្រូវបានគេគិតគូរហើយតាក់ទងនឹងគិតគូរយកចិត្តទុកដាក់ហើយអាចថាតាក់ទងនឹងការអប់រំការផ្ដល់ភាពកក់ក្ដៅការគ្រប់គ្រងអីផ្សេងៗអញ្ចឹងដល់ដូចជាអាចថាកុមារអាណាចារ្យកុមារឬសម្រាមកុមារនៅតាមផ្លូវតាមអីដែលយើងគិតថាជាចំណែកមួយដែលសង្គមមិនត្រូវបានគិតគូរខ្លាំងទៅដល់គាត់អញ្ចឹងអានឹងសម្រាប់ខ្ញុំយល់អញ្ចឹងណា He said that social exclusion, according to the what definition say, social exclusion means ignorant. Those who were ignore. They refer to the children. We exclude children, open children, children without parents. Children who around the street, children on the street, children with disability, and those children was excluded from education, from other aspect of society. Great. Thank you very much for that reply. It's clear that you understand a fair bit about social exclusion already. Thank you. បាទអញ្ចឹងគាត់សូមអរគុណចំពោះចម្លើយនេះមានន័យថាដូចគ្រូមានភាសាអញ្ចឹងគឺ social exclusion សំដៅទៅលើអ្នកទៅលើកុមារដែលត្រូវបានគេមិនយកចិត្តទុកដាក់គេទុកចោលក្នុងសង្គមក៏ដូចជាជនដែលគេ ignore ដែរ We have one question from the box. One answer in chat box. I will translate for you. Please, yes. According to Mr. Munit, social inclusion, people who was excluded are those who was not given opportunity to join, to participate in society, both in education and other society activity, social activity. Great. Okay, we have an expert already. According to Mr. Sophia, refer to social exclusion to ignorant based on gender status, social status, and disability. And disability. Okay. Handicap C. Well, that's good. It's great that some people understand it already. So you can see I have a question here. Where does it happen? But I think the people responding have said it happens in society, it happens in schools. Could we have any response to how does it happen? ចឹងសូមអរគុណលោកគ្រូđóដែលផ្ដល់ចម្លើយនេះគឺពិតជាឆ្លើយតបទៅនឹងសំណួរហ្នឹងហើយគាត់មានការត្រេកអរដែលអ្នកទាំងអស់នេះបានចូលរួម
អញ្ចឹងជាបន្តគាត់សុំបន្តទៅសំណួរមួយទៀតតើការផាត់ចេញពីសង្គមនេះវាកើតចេញនៅកន្លែងណាខ្លះបាទ Would anyone like to respond in the chat box or by unmuting? How does it happen? How do we get social exclusion? អញ្ចឹងអាចផ្ដល់ជាចម្លើយលោកគ្រូអាចផ្ដល់ជាចម្លើយផ្ទាល់ក៏បានតាមរយៈ chat box ក៏បានបាទចម្លើយតកតងទៅនឹងថាតើការផាត់ចេញពីសង្គមកើតចេញនៅកន្លែងណាខ្លះបាទ Nothing. Okay. We not yet have the answer for No one's replied. I would like to translate one more answer from the first. What is social inclusion? Okay. It is the inclusion of a person or group of people from access to service, coordination, and benefit or other participation opportunity. Okay. អញ្ចឹងសំណួរទី 2 តើតំបន់ណាខ្លះដែល social inclusion អាចកើតមានបាទ សូមចាសូមគោរពជំរាបសួរលោកគ្រូ បាទជំរាបសួរ ចឹងតាមកំណត់ខ្ញុំគិតថាតកតងនឹងទីតាំងដែលត្រូវកើតទៅលើ inclusion ហ្នឹងបាទ នៅក្នុងសាលារៀនរបស់យើងក៏មានហើយនៅក្នុងសហគមន៍របស់យើងហ្នឹងក៏មានដែរ បាទ ចាចឹងនិយាយរួមទៅជាពិសេសគឺតំបន់ដែលពុំសូវមានការយល់ដឹងណាដូចជាតំបន់ដែលមានជនជាតិភាគតិចរស់នៅក៏ចង់និយាយថាបើគិតភាគរយគឺអត្រាភាគរយហ្នឹងខ្ពស់ជាងនៅតំបន់ទីប្រជុំជនបាទចាព្រោះបរិបទនៅក្នុងសាលារៀនរបស់យើងក៏នៅមានដែរតកតងនឹងចាចឹងអរគុណលោកគ្រូ អរគុណច្រើនអ្នកគ្រូចំពោះចម្លើយរបស់ក្បាយ So she said the answer that where does social inclusion happen? It can happen in school level, at school, at community, especially those region, those location which remote location where the minority indigenous minority group reside. Yes. Good. And those areas which lack access to education, low education area. Yes. Okay. Thank you very much for that comment. Do we have anything for how it happens? If not, we'll move on. ចុះចំនួនទី 3 តើវាកើតមានដោយរបៀបណាបាទវាកើតមានយ៉ាងម៉េចដែរធ្វើម៉េចសូចង់និយាយថាការផាត់ចេញពីសង្គមនេះវាកើតមានយ៉ាងដូចម្ដេចបាទ So I've just finished putting up my the rest of my questions as the kind of introduction. People seem to know what it is. They know where it happens. Not sure about how it happens. We've already mentioned to whom it happens. These are the children, people in remote areas, indigenous people. What about why? Why does it happen? Could anyone share why social exclusion happens? អ្នកទាំងអស់គ្នាមានការយល់ដឹងច្រើនអំពីតកតងទៅនឹងសំណួរដែលគាត់សួរហ្នឹងតកតងនៅអ្វីជា social inclusion វាកើតចេញទៅណាវាកើតមានយ៉ាងម៉េចហើយកើតមានចំពោះអ្នកណាប៉ុន្តែគាត់ចង់សួរបន្ថែមថាហេតុអីបានជាការរើសអើងហ្នឹងកើតមានបាទ We have a hand up. Could you ask Sakanrat? បាទអាចផ្ដល់ចម្លើយបានលោកគ្រូអ្នកគ្រូបាទ ជម្រាបសួរបង
បាទជំរាបសួរ ដោយសារអត់ទាន់ឃើញមានអ្នកគ្រូឆ្លើយយើងខ្ញុំសូមបញ្ជាក់តិចឡើងហ្នឹងវាកើតឡើងដោយរបៀបណាណាអញ្ចឹងវាអាចកើតឡើងក្នុងច្រើនរូបភាពតែខ្ញុំសូមលើកឡើងតែពីការកើតឡើងមួយដែលជា basic មែនទែនជាអ្វីដែលយើងគិតថាវាមិនសំខាន់ណាបាទនោះគឺកើតឡើងដោយសារតែការមិនយល់ច្បាស់ពីនិយមន័យនិងបញ្ញត្តិនៃការផាត់ចេញពីសង្គមក៏ដូចជាការអប់រំបរិញ្ញាបត្រអញ្ចឹងនៅពេលដែលយើងចាប់ផ្ដើមមិនយល់សំបីតែនិយមន័យឬក៏និយមន័យនោះមិនបានកំណត់ឲ្យច្បាស់លាស់ទៅលើក្របខ័ណ្ឌជាក់លាក់ណាមួយជាពិសេសឧទាហរណ៍ក្នុងបទប្រទេសកម្ពុជានិយមន័យនៃការអប់រំបរិយាបន្នឬក៏ការផាត់ចេញពីសង្គមគឺមាននិយមន័យផ្សេងប្រកបជាផ្សេងពីប្រទេសផ្សេងទៀតហើយព្រោះដោយសារការអប់រំប្រព័ន្ធអប់រំខុសគ្នានិង social context បរិបទសង្គមនឹងខុសគ្នាអញ្ចឹងខ្ញុំចង់លើកឡើងបន្តិចទៅនឹងហេតុអីបានដោយរបៀបណាមានន័យថាតើវាកើតឡើងដោយរបៀបណាគឺទី1សំខាន់បំផុតនោះគឺការមិនយល់ច្បាស់នៅនិយមន័យនិងបញ្ញត្តិរបស់ការផាត់ចេញពីសង្គមឬក៏ការអប់រំបរិយាបន្នបាទសូមអរគុណបងអរគុណច្រើនបាទអរគុណច្រើនលោកគ្រូបាទ So he said that social inclusion may happen in very variety or diverse situation. But the most common one is different of definition of Sega between Cambodia context and other country. Different country has different context and definition of social inclusion. And the reason why does social inclusion happen is because of the lack of understanding. Mean that the people do not understand the definition of Sega. Yes. Okay. Especially Sega in context of Cambodia. Yes. Yeah. Thank you. I think we have another hand up. ចឹងបាទសូមគោរពអញ្ជើញលោកគ្រូព្រីមរកតបាទជំរាបសួរអរគុណការផ្ដល់ឱកាសនៅវគ្គនេះខ្ញុំយល់ថាការផាត់ចេញនេះគឺមូលហេតុដែលផាត់ចេញគឺអត្តសញ្ញាណតែម្ដងហើយងាយស្រួលស្រុកយើងខ្ញុំចែកតែពីរទេទី1គឺអត្តសញ្ញាណនៃជីវភាពហើយទី2គឺអត្តសញ្ញាណបុគ្គលនឹងតែម្ដងនេះជាកត្តាធំៗហើយក៏អាចថាជាមានឯកសារបានបញ្ជាក់ឲ្យថាអត្តសញ្ញាណជារឿងសំខាន់បំផុតដូចយើងឃើញអ្នកពិការអ្នកកើតអេដអ្នកស្អីទាំងអស់នោះអញ្ចឹងវាជាអត្តសញ្ញាណអញ្ចឹងអត្តសញ្ញាណទី1គឺជាអត្តសញ្ញាណកត្តាជីវភាពអ្នកក្រីក្រក៏ត្រូវបានគេផាត់ចេញទី2គឺអត្តសញ្ញាណបុគ្គលរួមទាំងចំណេះដឹងរួមទាំងហេតុផលអីផ្សេងៗអញ្ចឹងជាចំណុច2ដែលខ្ញុំសូមចូលរួមបាទសូមអរគុណអរគុណច្រើនលោកគ្រូបាទដែលបានផ្ដល់នៅចម្លើយBut he said that the reason why the social inclusion happened because of identification of a person or group of person or person or group. There are two main factors there are a lot of but two main factors emerge. The first one is relating to living standard. And the second one attribute to related to attribution of the person himself, him or herself, attribution. For example, those who positive in HIV become excluded, and person with we are uneducated also excluded. Yes. សូមគោរពអញ្ជើញលោកគ្រូហាន We'll make this the last hand and then we'll move on to the next slide. បាទអរគុណហើយតាមពិតខ្ញុំដូចជាលោកគ្រូព្រីមរកតបានថែមចឹងប៉ុន្តែអ្វីដែលខ្ញុំចង់បន្ថែមលើនឹងតិចទៀតនោះគឺវាពាក់ព័ន្ធទៅនឹងកត្តាគេហៅថាដូចជាការអត់ការងារធ្វើដែលនាំឲ្យមានការផាត់ចេញផងដែរមកពីការមិនសូវមានជំនាញមិនសូវមានចំណេះដឹងឬក៏ការមកពីគេហៅកត្តាជីវភាពក្រីក្រឬក៏ការដែលមានសុខភាពមិនសូវល្អដូចគេឬក៏ការបែកបាក់ក្រុមគ្រួសារហ្នឹងក៏ជាកត្តាដែលនាំឲ្យ
នាំឲ្យមានការផាត់ចេញពីសង្គមផងដែរបាទសូមអរគុណច្រើនលោកគ្រូហេងកំឈរបាទ Well, he said that he answered that the reason of social exclusion because of unemployment, low skill level, or unskilled level, unskilled, related to living standard, relating to health, and the last one, family situation like divorce or family broke down. Yes. Excellent. It's clear that a number of you know I have a very good idea of what social exclusion is it's in all its senses. The only thing I would say before we move on is it is not just Cambodia. The same issues happen in my country, in England. We have the same social exclusion through health, being poor, divorce, low skilled, unemployment. These are issues all over the world. They are not just seen in Cambodia. យើងគាត់ចង់មានប្រសាសន៍ថាការផាត់ចេញពីសង្គមនេះវាមិនមែនកើតមានតែស្រុកខ្មែរយើងទេវាកើតមានជាគ្រប់ទីកន្លែងគ្រប់ប្រទេសហ្នឹងហើយការងារវាហើយតម្រង់នៃការផាត់ចេញមូលហេតុការផាត់ចេញដូចគ្នាស្តៀងគ្នាហ្នឹងគឺមានន័យថាអត់ការងារធ្វើអត់មានជំនាញជីវភាពក្រីក្រសុខភាពមិនល្អការបែកបាក់គ្រួសារការលែងលះលក្ខណៈសូម្បីតែប្រទេសគាត់ដែលជាប្រទេសជឿនលឿនគឺចក្រភពអង់គ្លេសក៏មានបញ្ហានឹងដែរបាទ Right. So have you ever felt excluded? Is there anyone who has felt a personal or had a personal experience of social exclusion, either when you were growing up or when you were at school or when you started work? Has anyone ever felt excluded and how did it make you feel? អញ្ចឹងជាបន្តតើលោកគ្រូអ្នកគ្រូធ្លាប់ទទួលមានបទពិសោធន៍ត្រូវគេផាត់ចេញពីសង្គមទេមានត្រូវគេដូចថាត្រូវបានផាត់ចេញពីសង្គមឧទាហរណ៍នៅពេលដែលលោកគ្រូអ្នកគ្រូហ្នឹងគឺរីកចម្រើនវ័យធំឡើងហ្នឹងធ្លាប់ត្រូវគេផាត់ចេញពីសង្គមអត់ឬក៏នៅពេលដែលលោកគ្រូអ្នកគ្រូនៅរៀននៅសាលាធ្លាប់ត្រូវគេផាត់ចេញអត់ឬក៏ពេលចាប់ផ្ដើមការងារបាទធ្លាប់មានអារម្មណ៍តែត្រូវគេផាត់ចេញហើយបើមានតើមានអារម្មណ៍យ៉ាងម៉េចដែរបាទ Well, you are thinking about that. I can personally say that I have been excluded. But for me, it's different. I am constantly excluded in all the countries I work in, like Cambodia, because I don't speak Khmer enough to become part of society here. But we cannot call that social exclusion because it is my choice to do that. It is not happening against my will. I choose to be excluded in choosing to live in countries where I don't speak the language. Social exclusion is beyond our control. It is not something that we choose. So although I am excluded, this is my choice, so I cannot complain. គាត់ចង់និយាយថាគាត់ខ្លួនឯងក៏ធ្លាប់ទទួលការផាត់ចេញពីសង្គមដែរទៅប្រទេសផ្សេងក៏ដូចជានៅកម្ពុជាហ្នឹងក៏មានលក្ខណៈបែបនេះដែរតែការផាត់ចេញខ្លះដែលគាត់មានហ្នឹងគឺជាជំរើសរបស់គាត់ផ្ទាល់ជាជាងអ្នកដទៃផាត់ចេញហ្នឹងគាត់យល់ថាជាជំរើសរបស់គាត់ក្នុងការផាត់ខ្លួនឯងចេញពីសង្គមដែរបាទ But has anyone felt excluded because of who they were? I mean, sorry, continue, Shana. តើមានការធ្លាប់អ្នកទាំងអស់នេះធ្លាប់មានការផាត់ចេញភាសាតាក់ទងទៅនឹងទ្រព្យសម្បត្តិដូចថាកម្រិតជីវភាពធ្លាប់មានតែយើងក្រអញ្ចឹងគេផាត់ចេញសូមជំរាបសួរលោកគ្រូតាមពិតទៅវាស្ថិតនៅក្នុងស្ថានមួយដែល
តិចតួចឬមួយក៏ធ្ងន់ធ្ងរបើសម្រាប់ខ្ញុំធ្លាប់ទទួលអារម្មណ៍ឬមួយក៏មានការផាត់ចេញការនៅតូចតូចទេលោកគ្រូការយើងរៀនបឋមអីចឹងយើងជីវភាពអសូវទូធាអញ្ចឹងសូម្បីតែការលេងចូលរវាងក្មេងនិងក្មេងហ្នឹងក៏គាត់មានការរើសអើងដែរអញ្ចឹងណាចឹងក្នុងស្ថានភាពពេលហ្នឹងដោយសារតែខ្ញុំស្ថិតនៅក្នុងកុមារភាពចឹងនិយាយពីអារម្មណ៍យើងគ្រាន់តែយើងអត់យល់ពាក្យថាការផាត់ចេញហ្នឹងជាអ្វីទេប៉ុន្តែគ្រាន់ថាបើក្មេងៗមិត្តភ័ក្តិយើងហ្នឹងគេអត់ឲ្យយើងលេងចូលចឹងយើងមានអារម្មណ៍ថាយើងដូចជាឯកោកណ្ដោយកណ្ដែងឬមួយក៏មានអារម្មណ៍ថាខ្លួនឯងហ្នឹងវាដូចជាអត់សុបាយចិត្តទេលោកគ្រូអត់សុបាយចិត្តនៅក្នុងការទៅរៀនទៅសូត្រឬមួយក៏អត់ចង់ទៅរៀនពេលដែលមិត្តភ័ក្តិយើងអត់លេងចូលជាមួយយើងអីចឹងណាអញ្ចឹងការនឹងដោយសារតែខ្ញុំនៅតូចអញ្ចឹងអត់ដឹងថាហ្នឹងជាការផាត់ចេញទេអញ្ចឹងណាតែអារម្មណ៍លំបាកនៅពេលដែលគេអត់លេងចូលយើងឬមួយក៏មានការរើសអើងអញ្ចឹងណាបាទលោកគ្រូចាអរគុណលោកគ្រូអរគុណច្រើនអ្នកគ្រូបាទshe says she has experience when she is still young. Still young. She said that because she from poor family, she was excluded from her peer. Yeah. And she is not allowed to play with other children because she's poor. However, at that time, she is not aware of cigar. She don't know it is the cigar. Just feel boring, feel lonely. Feel sad like this. But she do not know it is a cigar. Yes. Yeah, she just. When you're young, you don't always understand. And when you're a child, you just think it's normal, even if it makes you sad. It's only when you get older that you start to understand this is wrong. បាទអញ្ចឹងជាគាត់ថាសរុបទៅមានន័យថាជាធម្មតាទេនៅពេលដែលយើងនៅតូចណាអាការផាត់ចេញពីសង្គមហ្នឹងតែតែកើតមានហើយយើងក៏មានអារម្មណ៍មិនសប្បាយចិត្តដោយសាររឿងដែរexcuse me there are two. Yes, I think Sampo had his hand up first, so if we can go to him. Yes. Thanks to Barbara. ខ្ញុំធ្លាប់មានអារម្មណ៍នឹងដែរគឺពីក្មេងព្រោះនៅបឋមសាស្ត្រយើងអត់ទាន់មានអារម្មណ៍តែប៉ុន្តែដល់ពេលចាប់ដើមចូលរៀនដល់អនុវិទ្យាល័យគឺយើងមានអារម្មណ៍គេមិនផាត់យើងចេញទេបើហ្នឹងដូចខ្ញុំដូចផាត់ខ្លួនឯងចេញដោយសារយើងជីវភាពក្រីក្រជាងគេដូចយើងពីគេមកអត់ទៅហ៊ានចូលរួមជាមួយគេចេះតែបានពេលចេញលេងហ្នឹងគេជុំគ្នានិយាយយើងគិតទៅក្រោយទៅអីគេទៅញ៉ាំនំហ្នឹងយើងអត់ណាហ៊ានទៅគេគិតគេពេលជប់លៀងអីក៏មិនហ៊ានទៅចូលរួមមួយគេណាគេទោះគេអត់ឲ្យយើងចូលជាថវិកាក៏យើងអត់ហ៊ានទៅតែថាយើងគ្មានសម្លៀកបំពាក់ល្អអីចឹងគ្រួសារគេក្រអញ្ចឹងហ្នឹងយើងចំពោះខ្ញុំដូចខ្ញុំផាត់ចេញខ្លួនឯងគេមិនផាត់ទេប៉ុន្តែខ្ញុំមានបទពិសោធន៍គឺខ្ញុំផាត់ចេញដោយខ្លួនឯងអត់ទៅចូលរួមគេបាទអរគុណមកចែក Yes. Sampor said that he also have such a feeling of excluding when he was young. He was young however at primary school. He do not feel much about this. Just a minor excluded happened to him. However, when he come to lower secondary school, he feel he want to exclude from other. He himself, when he exclude himself from other, he do not dare to join playing with other children with his friend. He do not
join the party with the friend. Yes. I think. Well, sorry, go on. In total, he refused to join in society with other child when he was at lower secondary school. Yeah, I think we would agree too that if you have personal experience of exclusion, it's never a happy feeling. It is always a really negative feeling, like you feel sad, you are frustrated, you are angry, but you cannot change things on your own as a child. จึงគាត់ថាជាធម្មតានៅពេលក្មេងក៏ដូចពេលមនុស្សធំក៏ដោយការផាត់ចេញពីសង្គមនឹងធ្វើឲ្យយើងមិនសប្បាយចិត្តមានអារម្មណ៍ឯកោមានអារម្មណ៍កើតទុក្ខបាទហើយវាមានឥទ្ធិពលជាអវិជ្ជមានដល់យើងលោកគ្រូរតនៈបាទសូមអញ្ជើញបាទសូមជម្រាបសួរលោកស្រីបណ្ឌិតព្រមទាំងអង្គសិក្ខាសាលាទាំងអស់ខ្ញុំសូមចែកលេខបទពិសោធន៍ដែលធ្លាប់ឆ្លងកាត់តែនៅពីតូចមិនសូវដឹងថាគេផាត់ចេញសង្គមមិនទេប៉ុន្តែដល់ខ្ញុំវ័យប្រហែលជា17 18ខ្ញុំតើឆ្ងាយពីស្រុកខ្ញុំចាប់ផ្ដើមឆ្ងល់ពីអ្នកស្រុកភូមិដតីហេតុដតីហ្នឹងគេអត់សូវដូចថាឃើញយើងទៅគេខ្លាចហ្មងពួកខ្ញុំមកពីភូមិប្រហូតឃុំប្រទាំងស្រែស្រុកវិសាលខេត្តព្រៃវែងអញ្ចឹងបើនៅក្នុងបរិបទនៅក្នុងខេត្តនៅពេលណាដែលដឹងថាខ្ញុំចេញពីស្រុកវិសាលទៅគេដូចជាខ្លាចខ្ញុំដូចថាមិនទទួលរាក់ទាក់ឬក៏ភ័យឬសួរក្នុងសេចក្តីឆ្ងល់ហើយយើងចេះតែឆ្ងល់ថាចុះហេតុអីបានអញ្ចឹងហើយដល់ពេលមកឆ្នាំ2000ខ្ញុំចាប់ផ្ដើមដើរនៅឆ្ងាយចេញពីខេត្តមកខេត្តទៅខេត្តផ្សេងមកភ្នំពេញអីហ្នឹងក៏ទៅលើព្រៃវែងឬព្រៃវែងក៏គេរៀនចាប់អារម្មណ៍ថាភ័យខ្លាចយើងដល់ពេលលឺស្រុកមេសាងទៀតគេរត់តែខ្លាចគេរត់តែមិនមានភាពទុកចិត្តយើងព្រោះមែនតើទៅក្នុងរវាងឆ្នាំ93រហូតដល់96ហ្នឹងជីវភាពនៅអ្នកខាងវិសាលហ្នឹងរៀងឬច្រើនអញ្ចឹងវាចេញពីស្រុកច្រើនហើយក៏វាមានអត្តតាដែលថាគេឃើញកំហុសអីផ្សេងឬក៏ការនិយាយយ៉ាងម៉េចក៏ខ្ញុំមិនសូវដឹងដែរប៉ុន្តែនៅតែមានការភ័យខ្លាចរហូតដល់ខ្ញុំបួសជាសង្ឃឆ្នាំ2000ជាងហើយទៅស្រុកចិត្តឆ្ងាយហ្នឹងក៏មានតែអ្នកសួរពីរឿងហ្នឹងដែរពិសេសតែរឿងថាស្រុកនៅខាងហ្នឹងមានអ្នកសុំទានសំអីអញ្ចឹងវាកំណត់ហ្នឹងនៅកើតឡើងតែសម្រាប់ខ្ញុំផ្ទាល់គឺគាត់តែនឹកឃើញហើយឆ្ងល់ប៉ុន្តែមិនមានអារម្មណ៍នឹកថាអន់ចិត្តប៉ុន្តែដឹងថាវាមូលហេតុអីបានតែវាអញ្ចឹងហើយយើងព្យាយាមទៅយល់ប្រាប់ពួកគាត់អញ្ចឹងទៅនេះជាបទពិសោធន៍ដែលធ្លាប់ជួបមកហើយរាល់ថ្ងៃហ្នឹងបើយើងមើលទស្សនវិជ្ជាសង្គមក្មេងៗក៏រវាងក៏ជជែកគ្នារឿងខេត្តនេះខេត្តនោះរឿងកំហុសខេត្តនេះខេត្តនោះអញ្ចឹងណាអញ្ចឹងវាធ្វើឲ្យមើលទៅដូចកំពុងតែរុញចានគ្នារវាងការស្គាល់គ្នាជាស្រ័យរស់នៅជាមួយគ្នាហ្នឹងខ្ញុំសូមចូលរួមប៉ុណ្ណឹងបាទសូមអរគុណDr. Ratna has also experienced exclusion when he was teenager, about 17 to 18 years old. When he go out of his homeland, in home district to other district, the people afraid of him, scared of him, and do not want to enjoy welcome him like this. When also in 2000 when he go to other province, they are still he still be excluded, be ignored by people from other province because his province at 1993 to 1996 are poor district, very poor, and most of people, many people become beggar like this. Yeah. So until he become the monk, he still be excluded from other people, and he feel very sad and very lonely. Also, he said that he observed that for next generation, teenager or next generation are discriminate each other based on the location of work, of hometown. Location of hometown. For example, people from one province was discriminated by other province like this. Yes. Yeah, this is a problem, and this is something we will look at through this training program.
about how people treat others who they see as different to them. We will be talking about that tomorrow afternoon and on Wednesday. But it's something that needs addressing seriously in Cambodia. ខ្ញុំគាត់និយាយថាចំណុច social inclusion វាកើតមានទៅគ្រប់គ្នាហើយគ្រប់ទីកន្លែងហើយចំពោះព័ត៌មានលម្អិតតាក់ទងនៅនឹងការផាត់ចេញយ៉ាងម៉េចហើយបទពិសោធន៍ជាក់ស្ដែងដែលបានមកពីប្រទេសកម្ពុជាយើងនឹងភាសានៅថ្ងៃស្អែកទៀតបាទប៉ុន្តែមេរៀនថ្ងៃនេះយើងនិយាយពីទូទៅសិនបាទ Right, thank you. We're moving on. I'm just checking the time here. What is social exclusion? We know that other people have already responded and they have a good idea of what it is. But I have written it in Khmer for you. I hope the Khmer is okay. It's from Google. But the Khmer version should say what is in the English version on the screen. បាទអញ្ចឹងគាត់នឹងបញ្យល់ថាអ្វីទៅជាការផាត់ចេញពីសង្គមការផាត់ចេញពីសង្គមនេះគាត់បានទៅសេជាយមន័យជាអង់គ្លេសប៉ុន្តែគាត់ភ្ជាប់មួយខ្មែរដើម្បីឲ្យលោកគ្រូអ្នកគ្រូងាយស្រួលក្នុងការអានហើយវាមានយមន័យជាខ្មែរមាននៅក្នុងបទបង្ហាញនេះតែម្ដងបាទ I think if this is understood, people are excluded because of their ethnic background, their race, their religion, their sexual orientation, their gender, their age, disability, HIV, migrant status, and as Ratanak just told us, where you live can lead to your social exclusion. And it can occur in public institutions, the legal system, education, health, and social institutions such as the family. It is very, very broad. អញ្ចឹងsocial inclusion ហ្នឹងវាកើតមានតែកើតមានជាទូទៅដោយភាគច្រើនកត្តាដែលនាំមានការផាត់ចេញមានន័យថាជាកំណើតជាតិសាសន៍កម្រិតអប់រំជីវភាព gender ភេទមានន័យថាជនដែលមានភេទទី3ណាតែយើងនិយមនៃភេទទី3ហ្នឹងក៏ធ្វើការរើសអើងហើយនឹងជីវភាពហើយនឹងពិការភាពសិតតែជាមុខសញ្ញាដែលទទួលការរើសអើងទាំងអស់បាទ Generally it happens to the poorest people in society and the most marginalized. That is where you see it the most. ប៉ុន្តែអ្នកដែលទទួលនឹងការផាត់ចេញពីសង្គមនឹងកម្រិតខ្ពស់ជាងគេភាគច្រើនជាទូទៅគឺអ្នកដែលក្រជាងគេហើយនិងអ្នកដែលងាយរងគ្រោះជាងគេអ្នកដែលងាយរងគ្រោះជាងគេបាទ So here is a diagram. នេះជាគេហៅdiagram មួយដែលបង្ហាញអំពី social inclusion បាទ I have this in Khmer on the next slide, but I will just go through this. បាទអញ្ចឹងក្នុងនោះមាន social inclusion វាមានកត្តាទី1គឺកត្តាសេដ្ឋកិច្ចតែសេដ្ឋកិច្ចហ្នឹងមានន័យថាតាក់ទងទៅនឹងពាណិជ្ជកម្មការជួញដូរជីវភាពរស់នៅសេវាការទទួលបានសេវាcredit មានន័យថាកិត្តិយសក្នុងសង្គមណាគេហៅកិត្តិយសឬក៏ជាល្បីក្នុងសង្គមនិងទីផ្សារការងារវាមាន yes it's just we are not looking at all these areas for this training. We are just looking at education. អញ្ចឹងក្នុងនោះមានច្រើនដូចខ្ញុំនិយាយអញ្ចឹងមាន economic សេដ្ឋកិច្ចតាក់ទងនឹងវប្បធម៌តាក់ទងនឹងនយោបាយបាទតាក់ទងនយោបាយអញ្ចឹងវប្បធម៌មានច្រើនទៀតអញ្ចឹងហើយប៉ុន្តែអ្វីដែលគាត់ចង់លើកសង្កត់ធ្ងន់នៅពេលហ្នឹងគឺតែការអប់រំទេ education ហើយនេះជាdiagram ដែលបំបញ្ញមិញបកជាខ្មែរបាទ
So we are looking at how it affects children in schools. ចឹងយើងនឹងមើលថាតើការផាត់ចេញពីសង្គមនឹងមានផលប៉ះពាល់ដល់កុមារយ៉ាងម៉េចនៅពេលដែលគេរៀននៅថ្នាក់រៀនបាទ So to what extent is social exclusion happening in Cambodian schools? ចឹងក្នុងកម្រិតណាដែលតើការផាត់ចេញពីសង្គមនៅក្នុងសាលារៀននៃប្រទេសកម្ពុជាយើងកើតមានក្នុងកម្រិតធ្ងន់ធ្ងរកម្រិតណាមានកម្រិតធ្ងន់ធ្ងរដល់ណាបាទគាត់ចង់ភាសាលើចំណុចហ្នឹងបាទ Do we have anyone who has connections with schools from teacher training or POE? Can they tell me to what extent social exclusion is happening in the schools they know? ចឹងគាត់សូមលើកចម្លើយនេះសួរទៅលើលោកគ្រូអ្នកគ្រូទាំងឡាយណាដែលគាត់មានតំណែងការងារគឺការតាក់ទងនឹងសាលារៀនឬក៏តាក់ទងនឹងមន្ទីរមកអញ្ជើញមកពីមន្ទីរបាទថាតើការផាត់ចេញពីសង្គមនៅប្រទេសកម្ពុជាយើងនឹងមានកម្រិតធ្ងន់ធ្ងរដល់កម្រិតណាបាទ Do we have anyone? Would they like to use the chat box or unmute and share whether or not they have any information regarding? We have a raised hand. សូមគោរពអញ្ជើញលោកគ្រូមរកតបាទ បាទអរគុណសូមគោរពហើយជំរាបសួរសាជាថ្មីចំពោះពាក្យថាកម្រិតណាហ្នឹងខ្ញុំក៏មិនដឹងថាកម្រិតណាដែរគ្រាន់តែសំខាន់បើយើងក៏លេខទៅមើលតួលេខបោះបង់យើងក៏លេខទៅមើលតួលេខនៅក្នុងក្រមក្រៅសាលាហើយយើងទៅមើលរបាយការណ៍នានាអំពីសិទ្ធិមនុស្សយើងឃើញថាការកើនឡើងនេះវាកាន់តែមានភាពវាកាន់តែរីកធំឡើងនៅពេលដែលសង្គមកាន់តែវិវត្តគម្លាតនៃការរីករាលដាលទាំងការបោះបង់ចោលសាលាទាំងស្ថានភាពជីវភាពហើយក្នុងបរិបទកូវីដនេះវាកាន់តែរីកធំធាត់ឡើងអញ្ចឹងបើយើងនិយាយថាវាកម្រិតណាតើយើងថាប្រមាណភាគរយធៀបទៅនឹងប្រជាពលរដ្ឋប្រមាណបានឃើញនេះអញ្ចឹងជាវិធីនៃការធ្វើតាម Google Form ថាជាអ្នកចូលរួមផ្សេងផ្លេចបិទ mute បាទអញ្ចឹងជាយោបល់ខ្ញុំទេខ្ញុំថាទី1តើយើងគិតជាភាគរយដើម្បីងាយស្រួលប៉ុន្តែជាយោបល់ថាចំនួននៃការបាត់បង់ឥឡូវយើងឧទាហរណ៍ថាក្រៅសាលាក្មេងក្រៅសាលាដែលយើងឃើញថាពីបឋមសិក្សារហូតដល់មធ្យមសិក្សាយើងបាត់បង់អស់3ភាគ4ដែលបន្តរៀនចប់នៅមធ្យមសិក្សាមានចូលនៅបឋម100% នៅសល់មធ្យមសិក្សាតែ 25% អញ្ចឹងមានន័យថាការបន្តការសិក្សានេះនៅសល់តែ1ភាគ4ទេហើយអ្វីដែលរកឃើញគឺអាចមកពីកត្តាជីវភាពអាចមកពីបញ្ហាចំណេះដឹងអាចមកពីបញ្ហានៃស្ថានភាពផ្សេងទៀតរបស់សង្គមហើយក្នុងបរិបទកូវីដនេះក៏យើងឃើញបញ្ហាប្រឈមនេះកើតឡើងអញ្ចឹងការឆ្លើយតបខ្ញុំមិនហ៊ានថាកម្រិតណាប៉ុន្តែអ្វីដែលយើងមើលឃើញតួលេខការបោះបង់នៅតែបន្តរក្សាឲ្យកើនឡើងអានឹងជាបញ្ហាប្រឈមដែលយើងគិតថាចំនួនបោះបង់នេះវានៅតែជាបញ្ហាការផាត់ចេញនេះកាន់តែច្រើនឡើងដែរបាទសូមអរគុណបាទអរគុណច្រើនលោកគ្រូបាទអរគុណច្រើនបាទ yes he said that for labeling degree of social inclusion I mean the intensity it is difficult to access or to define it except that we use percentage as the basis of of estimation. Well, he said that we should base on the statistic of students who drop out or who are out of school children. Yeah. He said that the more advanced, the more the growth of the economic, the more intensity of social inclusion. And he said, for example, he gave an example of estimation of degree of social inclusion based on percentage. Students from primary school and those who can
transit to lower secondary school. The percentage is that 75% of students drop out from education. Only 25% pursue their study at lower secondary school. So this can be used as the indicator to the extent of SEGA. Yes. Yeah. It's a huge number, and it is still a big problem. Yeah, we're going to look at that. We're going to look at that in the next day or two. បាទគាត់ថានេះជាចំណុចដែលគួរឲ្យបារម្ភហើយជាចំណុចសំខាន់យើងត្រូវគិតគូរដែរហើយនៅស្អែកយើងនឹងពិភាក្សាពីរឿងនេះ Thank you. I'll leave the second question because we need to move on. We will be looking at the impact of social exclusion on inclusive education and SDG 4 later on in this training. So I'm going to leave that. And we're going to look now at who are the socially excluded children. ចឹងចំណុចទី2ដែលសិក្សាពីតំណែងជាមួយនឹងការផាត់ចេញពីសង្គមជាមួយនឹងគោលដៅអភិវឌ្ឍរបស់អង្គការសហប្រជាជាតិ SDG 4 នេះយើងនឹងលើកមកពិភាក្សាជាបន្តថ្ងៃស្អែកសម្រាប់ពេលនេះគាត់ចាប់ផ្ដើមជាមួយនឹងសំណួរមុនដែលយើងពិភាក្សាហ្នឹងគឺថាតើអ្នកណាដែលត្រូវបានផាត់ចេញពីសង្គមកុមារដែលត្រូវបានផាត់ចេញពីសង្គមជាកុមារដែលមានលក្ខណៈយ៉ាងដូចម្ដេចបាទ Okay, if there are people here today who are from the POE or from schools or DOEs, I'm not sure who is joining us this morning, you will recognize, particularly the gentleman who just answered, you will recognize all these. គាត់គិតថាចំពោះលោកគ្រូអ្នកគ្រូដែលជាដែលអញ្ជើញមកពីមន្ទីរឬការិយាល័យស្រុកឬក៏មកពីសាលារៀននឹងអាចស្គាល់នៅអាចដឹងយ៉ាងហោចណាស់ក៏ដឹងខ្លះអំពីកុមារដែលត្រូវបានផាត់ចេញពីសង្គមនឹងមានការដឹងច្រើនអំពីនឹងបាទអញ្ចឹងកុមារដែលបានផាត់ចេញពីសង្គមគឺជាកុមារដែលតួលេខរបស់គាត់នឹងទាញស្ថិតិដោយខាងក្រោមនឹងឲ្យមានកម្រិតទាបហើយឬក៏កម្រិតខ្ពស់មានន័យថាកុមារចំនួនកុមារដែលផាត់ចេញពីសង្គមនេះជាកត្តាមួយដោយស្ថិតិអវិជ្ជមានកាន់តែខ្ពស់ស្ថិតិវិជ្ជមានកាន់តែទាបឧទាហរណ៍ school drop out ការបោះបង់សាលានឹងកាន់តែកើនឡើងបាទជាមួយមានន័យថា school drop out សិស្សដែលត្រូវបោះបង់ការសិក្សាហ្នឹងភាគច្រើនជាអ្នកដែលត្រូវរើសអើងដោយសង្គមដែរដោយសាលារៀនបាទ School dropout rates, we have just been told 75% do not make it into lower secondary school. These are huge numbers. ចឹងមានថាការបោះបង់ការសិក្សាមានកម្រិតខ្ពស់ដោយលោកគ្រូព្រីមរកតមានប្រសាសន៍ហ្នឹងគឺមានន័យថា 75% បានបោះបង់ចោលការសិក្សាទៅហើយចឹងវាមានកម្រិតធ្ងន់ណាស់វាទាញឲ្យស្ថិតិ drop out ហ្នឹងខ្ពស់ទី2គឺមានន័យថាការអត្រាចុះឈ្មោះចូលរៀនទាបបាទ Then we have low enrollment rates, children not actually joining school, not joining kindergarten, not joining grade 1. You have children aged 9 and 10 only starting school in grade 1, and then after 1 year they drop out. ចឹងគាត់ថាអត្រាចូលរួមនៅទីនេះទាបហើយមិនត្រឹមតែប៉ុណ្ណោះសិស្សដែលចូលរៀនគាត់ធំហើយសិស្សដែលចូលរៀនពីមត្តេយ្យឬវិទ្យាទី1នៅតូចហ្នឹងមានតិចហើយសិស្សធំក៏អាចចុះឈ្មោះចូលរៀនថ្នាក់ទី1ប៉ុន្តែរៀនបានមួយឆ្នាំអីគាត់ drop out ដែរហើយគាត់បោះបង់ការសិក្សាហើយបាទ Children don't stay in school. They start school, they don't finish their basic education. កុមារដែលទទួលការផាត់ចេញពីសង្គមហ្នឹងអាចចូលចាប់ដើមរៀនតែមិនអាចបញ្ចប់ការសិក្សាបានទេក្នុងហ្នឹងមានអីទៀតមានអត្រាបញ្ចប់ការសិក្សាទាបបាទក៏ជាលទ្ធផលនៃ social inclusion ដែរហើយនឹងអត្រាមកកាន់ថ្នាក់រៀនទាបមានន័យថាអវត្តមានខ្ពស់អត្រាអវត្តមានខ្ពស់ហ្នឹងក៏ដោយសារការផាត់ចេញពីសង្គមនឹងដែរបាទ
You have low school attendance. You have children in school 1 week, the next week they're not there. At harvest time, a lot of children disappear from school to help parents harvest the rice. ចឹងមានសិស្សជាច្រើនមិនអាចមករៀនបានបាទអត្រាមករៀនហ្នឹងទាបហើយសិស្សមួយចំនួនហ្នឹងត្រូវជួយឪពុកម្ដាយក្នុងការប្រមូលផលស្រូវប្រមូលផលដំណាំអញ្ចឹងទៅជួយការងារឪពុកម្ដាយអញ្ចឹងនាំឲ្យពួកគាត់ហ្នឹងត្រូវបោះបង់ចោលការសិក្សា Children are not successful. They repeat the same year at school, and they can repeat the same year on 2 or 3 times. សិស្សដែលត្រួតថ្នាក់ក៏ច្រើនបាទក៏ខ្ពស់ដោយពួកគេត្រូវត្រួតថ្នាក់ជួន1ឆ្នាំទៅជួន2ឆ្នាំទៅបាទអាចច្រើនអាចតិចតាមនឹងខ្លះគាត់ត្រួតថ្នាក់ច្រើនពេកក៏ឈប់តែម្ដងបាទ And you have children who are well out of age. When I went to visit a school in Kompong Tom, I thought we were going to talk with grade 6 children, and I thought they would be 11 years old. But grade 6 children at this school were 12, 13, and 14 years old, and should not have been in primary school. They should have been in lower secondary school. បាទជាទូទៅសិស្សដែលរៀនថ្នាក់ទី6ត្រូវមានអាយុ11ឆ្នាំប៉ុន្តែបទពិសោធន៍ផ្ទាល់របស់គាត់ដែលធ្វើការនៅកំពង់ធំហ្នឹងគាត់ឃើញថាសិស្សថ្នាក់ទី6មានអាយុដល់ទៅ12ទៅដល់14ឆ្នាំឯណោះបាទអញ្ចឹងគាត់ត្រង់ចាស់អាយុធំពេកសម្រាប់ថ្នាក់ទី6ហ្នឹងបាទអញ្ចឹងក៏ជាកត្តាមួយអាចឲ្យគាត់ទៅថាធំជាងគេទៅគាត់អៀនខ្មាស់ក្នុងការរៀនទៀតក៏គាត់បោះបង់ចោលការសិក្សាទៅបាទ So why are these children socially excluded? អញ្ចឹងយើងចូលដល់សំណួរមួយទៀតថាតើថាហេតុអីបានជាកុមារទាំងនោះត្រូវបានផាត់ចេញពីសង្គមបាទ The obvious one, they live in poverty. គឺកុមារដែលរស់នៅក្នុងភាពក្រីក្របាទកុមារដែលមានពិការភាពដូចជាថ្លង់កឬក៏ពិការកំហើញមានខ្វាក់ភ្នែកបាទងងឹតភ្នែក They have learning or behavioral issues. We call these children special needs, or you may call them slow learners. កុមារដែលមានបញ្ហាក្នុងការរៀនសូត្រដែលមានបញ្ហាទៅលើការរៀនសូត្រឬក៏មានបញ្ហាទៅលើអាកប្បកិរិយាគាត់មានន័យថាឧទាហរណ៍ដូច autism ជាដើមបាទហ្នឹងជាកត្តាមួយដែលចូលក្នុង social inclusion ដែលពួកគាត់ត្រូវការជំនួយពិសេសដើម្បីរៀនបានបាទ They're indigenous children in remote areas. កុមារដែលមកពីជនជាតិដើមភាគតិចបាទកុមារដែលផ្ទុកមេរោគអេដส์បាទ They are gay, lesbian, and so on. ប្រភេទកុមារដែលមានលក្ខណៈដូច gay ហ្នឹងមានន័យប្រុសស្រឡាញ់ប្រុសដូចគ្នា lesbian ស្រីស្រឡាញ់ស្រីដូចគ្នាឬក៏ក្រុមភេទទី3ផ្សេងក្នុងទម្រង់ហ្នឹងបាទហៅសេរីភេទទី3ណានិយាយសួរស្ដាប់បាទ And of course the girls who are kept at home and discouraged from going to school so they can help in the house with siblings and do household chores. បាទអញ្ចឹងមានន័យថាជាប្រភេទកុមារីមានន័យកុមារីដែលត្រូវបានបខំឲ្យនៅក្នុងផ្ទះដើម្បីជួយមើលប្អូនឬក៏ជួយការងារផ្ទះពាក្យច្រើនកុមារីបាទអត់អាចមករៀនបានដោយសារឪពុកម្ដាយឲ្យនៅជួយការងារផ្ទះ So what is it that stops them coming to school? Well, if they are living in poverty, their families can't afford the uniforms and school supplies. អញ្ចឹងនេះជាមូលហេតុអីបានជាកុមារមិនអាចមកកាន់សាលារៀនបានទី1គឺគ្រួសារកុមារនឹងក្រីក្រណាស់មិនអាចមានលទ្ធភាពជីវភាពសម្រាប់ទិញនៅសម្លៀកបំពាក់ឯកសណ្ឋាននិងឧបករណ៍សិក្សាផ្សេងដល់កូនដើម្បីទៅរៀនទេបាទ
If they're in poverty, they leave school to find work so they can support their families. ជាកុមារដែលត្រូវស្វែងរកការងារដើម្បីគ្រប់គ្រងដល់ជីវភាពគ្រួសារអញ្ចឹងត្រូវជប់រៀនដែរបាទអត់បានមករៀន If they are disabled, they cannot easily travel to school. ពួកគេមានពិការភាពហើយមិនអាចធ្វើដំណើរទៅសាលារៀនដោយងាយស្រួលបានដូចជាពិការជើងអញ្ចឹងទៅបាទអញ្ចឹងពិបាកក្នុងការធ្វើដំណើរសាលា If they get to school, they cannot move around the school easily, or they cannot use the toilets because their disability makes it very difficult. អញ្ចឹងជាកុមារពិការទាំងឡាយណាដែលមានពិការភាពហើយមិនអាចដើរជុំវិញសាលាតែម៉ោងចេញលេងអញ្ចឹងក៏ទៅរត់លេងមួយគេក៏មិនកើតអីក៏មិនកើតឬក៏ពិបាកក្នុងការប្រើបង្គន់អនាម័យក្នុងសាលាដោយសារពិការភាពគាត់ប្រើបង្គន់ហ្នឹងពិបាកអញ្ចឹងក៏អាចអត់មករៀនដែរជាមូលហេតុដែលគាត់អត់មករៀនបាទ If they have specific learning needs, then there are many teachers who do not understand and cannot teach these children because they don't know how to. កុមារដែលមានតម្រូវការរៀនសូត្រពិសេសដែលគ្រូជាច្រើនមិនយល់ឬក៏មិនអាចដោះស្រាយបានមានន័យថាសិស្សមានន័យថាមានតម្រូវការពិសេសវាសិស្សមានតម្រូវការពិសេសមានន័យរួមទាំងសិស្សពិការទាំងអស់ហើយសិស្សផ្សេងទៀតដែលមានតម្រូវការពិសេស autism អញ្ចឹងទៅគាត់ពិបាកក្នុងការរៀនហើយគ្រូក៏មិនដឹងបង្រៀនមិនដែរបាទ If indigenous children don't understand Khmer because they speak their indigenous language, so they don't understand what the teacher is saying. អញ្ចឹងកុមារដែលមិនចេះភាសាខ្មែរភាគច្រើនទៅលើក្រុមជនជាតិដើមភាគតិចគាត់អត់ចេះភាសាខ្មែរអញ្ចឹងមិនអាចយល់ពីអ្វីដែលអ្នកគ្រូបញ្យល់បានទេបង្រៀនទេ Or they need to travel long distances to get to school if they're in remote areas, and this is particularly unsafe for girls. បាទអញ្ចឹងគាត់ចង់និយាយកស្ថានភាពខ្លះពួកគេត្រូវធ្វើដំណើរចម្ងាយឆ្ងាយដើម្បីទៅសាលានេះជាហានិភ័យខ្ពស់សម្រាប់សិស្សជាពិសេសកុមារីសិស្សស្រីគឺមានហានិភ័យខ្ពស់ណាស់ធ្វើដំណើរទៅឆ្ងាយហ្នឹងបាទជាបញ្ហាមួយ Here are some more reasons. I know a lot of children are labeled slow learners and they do not get the academic support or the understanding that they need. មានន័យថាក្មេងទាំងឡាយណាដែលត្រូវបានគេហៅថាអ្នករៀនយឺតអ្នករៀនខ្សោយណាក៏មិនអាចទទួលបាននៅការគ្រប់គ្រងការរៀនសូត្រហ្នឹងឬក៏ការយល់ដឹងអំពីតម្រូវការពួកគេដើម្បីឲ្យរៀនតាន់គេហ្នឹងមានន័យថាអត់អាចទទួលយកការគ្រប់គ្រងហ្នឹងផ្នែកបញ្យល់ឲ្យយល់ផ្នែក academic មានន័យផ្នែកសិក្សាការគ្រប់គ្រងផ្នែកសិក្សាបើមិនអាចទទួលយកបាន Young girls who are menstruating cannot go to school, they cannot go to school if there are no safe private toilets. It makes it very, very difficult for these young girls. កើតមានជាពិសេសដែរសម្រាប់កុមារីឬក៏សិស្សស្រីដែលគាត់ដល់អាយុកាលមករដូវអញ្ចឹងទៅគាត់អាចទៅសាលាបានទេដោយសារអត់មានកន្លែងសុវត្ថិភាពសម្រាប់គាត់ដោះស្រាយបញ្ហារដូវហ្នឹងក៏ដូចជាអត់មានប្រគុណអនាម័យដែលផ្ដល់នៅឯកជនណាបិទចិត្តឲ្យគាត់អាចដោះស្រាយបញ្ហារដូវនឹងបាន This for me is very important. We are in the 21st century. But there are schools with no good toilets for either girls or boys, but for girls in particular. គាត់គិតថាវាជារឿងមួយដែលជាស្ថានភាពមួយធ្ងន់ធ្ងរដែរដែលដល់ឥឡូវហ្នឹងយើងសតវត្សទី21ហើយប៉ុន្តែសាលាមួយចំនួនបែរជាមិនទាន់មានប្រព័ន្ធអនាម័យគ្រប់គ្រាន់ឬអាចប្រើប្រាស់បានអញ្ចឹងវាជារឿងមួយដែលពិបាកណាស់ជាពិសេសសម្រាប់សិស្សស្រីហើយហ្នឹងក៏តាក់ទងទៅនឹងអត្រាបោះបង់អីដែរបាទ So children from HIV families, they either have HIV or AIDS themselves, or their mother or their father
as HIV, and they are bullied at school and stigmatized. ចឹងកុមារដែលមកពីគ្រួសារមានផ្ទុកមានរោគអេដអាចគាត់ខ្លួនឯងមានផ្ទុកឬក៏ឪពុកម្ដាយគាត់ផ្ទុកគាត់អត់ផ្ទុកទេក៏ដូចគ្នាដែរគឺទទួលការរើសអើងការស្អប់ខ្ពើមការរើសអើងនិងការប្រមាថកាត់ទានអីចឹងជួនកាលទទួលការប្រមាថទៀត And the same happens to children who have a different sexual orientation. They are also stigmatized and bullied, and it is difficult for them to stay at school. កុមារដែលមានបញ្ហាជាលក្ខណៈដែលគាត់មានលក្ខណៈជាភេទទី3ណាមានបញ្ហាភេទមិនប្រក្រតីមានន័យថាអាច lesbian អាច gay ហ្នឹងក៏ត្រូវបានបង្អាប់បន្តបង្អាប់និងប្រមាថដែរ So obviously children who are bullied, stigmatized, or who do not get the academic support they need will drop out of school because they feel excluded. ចឹងកុមារដែលត្រូវបានគេប្រមាថត្រូវបានគេស្អប់ខ្ពើមរើសអើងឬក៏ដែលមិនកុមារដែលមិនទទួលបាននឹងការគ្រប់គ្រងពួកគេតាមពិតត្រូវប្រឈមទៅនឹងការបោះបង់ចោលការសិក្សាហើយពួកគេមានអារម្មណ៍ថាត្រូវបានគេផាត់ចេញពីសង្គមបាទ So children who are seen as different are often bullied or called names. ក្មេងដែលមកពីមជ្ឈដ្ឋានក្មេងត្រូវបានមើលឃើញដែលមានភាពខុសគេដែលគេគិតថាក្មេងដែលមានភាពខុសគេហ្នឹងជាញឹកញាប់ត្រូវបានជេរប្រមាថឬក៏ហៅឈ្មោះដែលមិនសមរម្យបាទហៅឈ្មោះបែបប្រមាថ Diversity in the classroom, having a lot of different children in the classroom is seen as a problem, not as a strength. ចម្រុះភាពមាននានាភាពចម្រុះនៅក្នុងថ្នាក់រៀនហ្នឹងមានថ្នាក់រៀនដែលមានសិស្សពិការអញ្ចឹងឧទាហរណ៍មានសិស្សពិការមានសិស្សលាយឡំគ្នាច្រើនសិស្ស autism អីចឹងត្រូវបានគេមើលឃើញថាជាបញ្ហាតែមិនមែនជាចំណុចខ្លាំងទេបាទ We have to change the mindset. នេះយើងត្រូវបដូរនៅផ្នត់គំនិតបដូរនៅការគិតឡើងវិញបាទ So we're just coming to near the end of this particular session. I have some questions for you. And I want to know if you agree or disagree and maybe share some opinions. So diversity in the classroom is seen as a problem, not as a strength. Do you agree or disagree? អញ្ចឹងយើងចូលដល់ចំណុចភាសាគ្នាហើយតកតងទៅនឹងសំណួរ3ដែលគាត់ឲ្យចង់ឲ្យលោកគ្រូជួយឆ្លើយថាយល់ស្របឬមិនយល់ស្របទី1មានន័យដូចខ្ញុំនិយាយពី slide មុនហ្នឹងគឺចម្រុះភាពចម្រុះនៃសាលារៀនដែលមានសិស្សផ្សេងគ្នាច្រើនហ្នឹងត្រូវបានមើលឃើញទៅជាបញ្ហាតែមិនមែនជាចំណុចខ្លាំងទេតើលោកគ្រូយល់ស្របឬក៏មិនយល់ស្របទៅនឹងclear ហ្នឹងបាទ So what do people think? Do they agree that diversity in the classroom is seen as a problem? Is that one of the issues to do with social exclusion here in Cambodia? បាទអញ្ចឹងតើលោកគ្រូយល់ស្របឬមិនយល់ស្របព្រោះនេះជាចំណុចសំខាន់ដែរក្នុងការសិក្សាពីការខាត់ចែងពីសង្គមនៅកម្ពុជាក៏ដូចជាដំណោះស្រាយបាទសូមជួយបញ្ជាក់សំណួរទី1ម្ដងទៀតលោកគ្រូភាពចម្រុះនៃការឃើញសិស្សនៅក្នុងថ្នាក់បាទសំណួរទី1មានន័យថាភាពចម្រុះនៅក្នុងថ្នាក់រៀននេះមានន័យថាសាលារៀនដែលមានសិស្សផ្សេងមានអាណាផ្សេងដូចថាសិស្សពិការក៏រៀននៅហ្នឹងសិស្សធម្មតាសិស្សពិការសិស្ស autism ឧទាហរណ៍ណាមាននៅហ្នឹងត្រូវបានគេក្នុងបរិបទកម្ពុជាយើងយល់ថាហ្នឹងជាបញ្ហាតែមិនមែនជាចំណុចខ្លាំងរបស់សាលាតែជាបញ្ហាមួយបាទត្រូវបានមើលឃើញជាបញ្ហាមួយសម្រាប់ខ្ញុំសំណួរទី1ខ្ញុំ
អានេះតាមកំណត់ខ្ញុំណាលោកគ្រូអានេះវាមិនមែនជាបញ្ហាទេបើសិនជាសាលាឬមួយក៏សមត្ថភាពគ្រូអាចធ្វើបាននៅក្នុងថ្នាក់រៀនតែមួយហ្នឹងដែលមានសិស្សចម្រុះគ្នាអញ្ចឹងវាជាចំណុចខ្លាំងព្រោះនៅក្នុងនិយមនៃមេរៀនបរិយាបន្នគេនិយាយច្បាស់ហើយគេនិយាយភាពចម្រុះគ្នានៃសិស្សនៅក្នុងថ្នាក់តែមួយអាហ្នឹងវាមិនមែនជាបញ្ហាទៀតទេវាជាចំណុចខ្លាំងវាជាចំណុចមួយដែលគ្រូត្រូវតែធ្វើការឆ្លើយតបទៅកាន់សិស្សហ្នឹងឲ្យបានទាន់ពេលវេលាហើយឆ្លើយតបទៅតាមតម្រូវការរបស់គាត់អញ្ចឹងវាជាចំណុចខ្លាំងរបស់ថ្នាក់រៀនឬមួយក៏សាលារៀនរបស់យើងបើសិនជាយើងធ្វើបានឬមួយក៏ឆ្លើយតបទៅតាមតម្រូវការរបស់សិស្សព្រោះជាធម្មតានៅក្នុងថ្នាក់រៀនមួយវាមិនអាចមានសិស្សតែមួយប្រភេទទេសូម្បីតែសិស្សរបស់យើងនឹងបើគិតពីតម្រូវការនៃការរៀនសូត្ររបស់គាត់ឬមួយក៏ចំណង់ចំណូលចិត្តឬមួយក៏ភាពខុសប្លែកគ្នារបស់សិស្សហ្នឹងគឺវាមានរួចបាត់ហើយអញ្ចឹងសូមឲ្យគ្រូនឹងធ្វើការស្វែងយល់ពីចំណុចហ្នឹងកុំគិតថាភាពចម្រុះគ្នានឹងជាឧបសគ្គអញ្ចឹងសូមគិតថាវាជាចំណុចល្អដែលគ្រូត្រូវតែធ្វើការឆ្លើយតបទៅកាន់សិស្សអរគុណច្រើនអ្នកគ្រូបាទ She said that according to her opinion she disagree with this statement because this is not a problem it is a strength for example when we have diversity in the classroom we see it as problem when it's still a problem and forever but it is actually the strength if the school if teacher can solve this problem, can overcome this problem, and intervene it to become inclusive, it is a general phenomenon that in the classroom have many different kind of students with different characteristics, different handicaps like this. Not only handicaps or physical abnormality is the problem, but for example, different students with normal situation, some has different need. They have different need, different favorite. It is a diversity. It is also a diversity of the classroom too. That the teacher must the soul. And make it the strength of the school, of the teacher, of the principal. Yes. Oh, excellent. That is a wonderful comment to hear. Thank you very much for that comment. បាទសូមអរគុណច្រើនចំពោះចម្លើយរបស់អ្នកគ្រូគឺជាចម្លើយដ៏ល្អបំផុតហើយមានភាពក្បោះក្បាយបាទ I wish all the teachers thought like that lady. បាទគាត់ចង់ឃើញគ្រូទាំងអស់គឺមានទស្សនៈបែបនេះមានន័យថាគិតថាវាជាចំណុចខ្លាំងបាទ So okay, we have someone else before we move to the second comment. មានលោកគ្រូអ្នកគ្រូណាមានជាសំណួរឬក៏យោបល់លោកគ្រូមានយោបល់ផ្សេងទៀតទេទៅលើ clear ទី1ហ្នឹងប្រអប់ទី1ហ្នឹងបាទបើអត់ទេយើងចូលទៅប្រអប់បន្ទាប់ So we have a raised hand. Munin មានពីខាងលោកគ្រូមុននិនចាគាត់ឃើញគាត់លើកដៃលោកគ្រូបាទសូមអញ្ជើញលោកគ្រូបាទ Munin, could you ask your question? បាទអញ្ចឹងសូមលោកគ្រូផ្ដល់ជាចម្លើយឬក៏មានសំណួរអីបាទអាចសួរបាន No, he's not going to ask his question. Anyway, let's go to the second comment. Is it Cambodian cultural norms and behaviors that are impacting on diverse classrooms, on diversity? Is that the issue? Is it Cambodian cultural norms or is it teacher mindset? Okay, yes. ចឹងសំណួរទី2គាត់ចង់និយាយថាទំនៀមទម្លាប់វប្បធម៌របស់កម្ពុជាយើងហើយនឹងគេហៅអាកប្បកិរិយាណានឹងអាកប្បកិរិយារបស់សិស្សហ្នឹងតើមានផលប៉ះពាល់យ៉ាងដូចម្ដេចទៅលើមានផលប៉ះពាល់ទៅលើភាពចម្រុះនៅក្នុងថ្នាក់រៀនមានន័យថា
តំនាមទម្លាប់យើងតំនាមទម្លាប់ប្រពៃណីយើងហ្នឹងហើយនឹងអាកប្បកិរិយារបស់សិស្សឬក៏របស់សហគមន៍របស់អ្នកចូលរួមទាំងអស់ហ្នឹងសិតតែមានអត្តពលទៅលើមានផលជះទៅលើភាពចម្រុះនៅក្នុងថ្នាក់រៀនបាទអញ្ចឹងលោកគ្រូយល់ព្រមឬក៏មិនយល់ព្រមចំពោះឃ្លាហ្នឹងយល់ស្របឬមិនយល់ស្របបាទ mindset or culture. Pansophia? បាទសូមគោរពអញ្ជើញលោកគ្រូផាន់សុភាបាទ តាមពិតទៅអ្នកគ្រូឯង អ្នកគ្រូបាទ ចាសម្រាប់ខ្ញុំគិតថាទំនៀមទម្លាប់វប្បធម៌ហ្នឹងវាមិនមានឥទ្ធិពលទៅលើភាពផ្សេងគ្នានៅក្នុងថ្នាក់រៀនទេតាមពិតទៅជាការគិតឬក៏ផ្នត់គំនិតរបស់គ្រូឯងដែលមានឥទ្ធិពលទៅលើភាពផ្សេងគ្នារបស់សិស្សនៅក្នុងថ្នាក់រៀនណាគ្រូខ្លះក៏រើសអើងឬក៏មានភាពលំអៀងដូចថាបើអានេះតាមការសង្កេតឃើញឯងគ្រូខ្លះទៅមួយចំនួនតូចឯងដូចថាគាត់ពេញចិត្តទៅលើឬក៏មានទំនោរចូលចិត្តទៅលើសិស្សដែលគាត់រៀនបកែឬក៏សិស្សស្រីឬក៏សិស្សមកពីជីវភាពទូធាអញ្ចឹងណាអញ្ចឹងខ្ញុំគិតថាជាការគិតរបស់គាត់ជាផ្នត់គំនិតរបស់គាត់ទេមិនមែនជាវប្បធម៌របស់ខ្មែរយើងទេវប្បធម៌ខ្មែរយើងគឺដូចអត់មានចែងរឿងថាពីភាពរើសអើងទៅលើសិស្សឬក៏បុគ្គលណាមួយទេចាអញ្ចឹងខ្ញុំបដិសេធទៅលើការលើកឡើងនឹងចាអរគុណច្រើនអ្នកគ្រូshe says she disagree with this statement. It is not Cambodia cultural norm of that. It is not Cambodia cultural norm that cause that impact the diversity of the classroom, but it is the mindset of teacher is the source of the problem. Mean that often teacher bias against poor performance student and in favor of the outstanding student. So they prefer outstanding children than poor children, poor academic children. So it is the mindset of teacher that impact the diversity of the classroom. Yeah, that is what I suspected. I didn't think it was cultural. It is attitude and mindset. Thank you, Sophia. បាទអញ្ចឹងអរគុណច្រើនអ្នកគ្រូសុភាដែលបានផ្ដល់ចម្លើយព្រោះថាការពិតមិនគាត់ក៏គិតចឹងដែរគាត់ចម្លើយគឺមានន័យថាវប្បធម៌ខ្មែរយើងមិនមែនជាកត្តាប៉ះពាល់ទៅដល់សាលារៀនទេតែជាអាកប្បកិរិយាជាផ្នត់គំនិតនេះឯងជាពិសេសផ្នត់គំនិតគ្រូនឹងបាទ And we have time. We have nearly finished. We'll have a break in a few minutes. The last comment, why is it difficult to accept difference as something good? So why is it a problem to be different? ចឹងគាត់ចង់សួរនៅសំណួរទី3មានន័យថាហេតុអ្វីយើងមានការលំបាកម្លេះក្នុងការទទួលយកអ្វីមួយដែលខុសប្លែកហ្នឹងថាជាអ្វីមួយដែលល្អមានន័យថាយើងឃើញអីមួយទៅប្លែកទេយល់ថាហ្នឹងអាក្រក់អាហ្នឹងអត់កើតទេអាហ្នឹងខុសគេខុសឯងអត់ល្អទេហេតុអីក៏យើងយល់ថាវាពិបាកនឹងទទួលឲ្យវាល្អទៅបើមានគេមានកំណត់ថ្មីមានអ្វីមួយដែលថ្មីទទួលយកអ្វីដែលថ្មីមកហើយចាត់ទុកជារបស់ល្អដែលអាចបញ្ចូលមកប្រើប្រាស់ជាមួយអ្វីដែលយើងមានបានបាទ Any comment on that? Why is it such a problem to be different here in Cambodia in the classrooms? ចឹងហេតុអីវាទៅជាបញ្ហាទៅវិញទៅនៅពេលដែលអ្វីមួយខុសប្លែកកើតមានឡើងបាទ We have two same people. So I don't know who was first. មានលោកគ្រូអ្នកគ្រូ2រូបបានលើកដៃចឹងសូមគោរព3បាទ3ចឹងសូមគោរពអញ្ជើញលោកគ្រូអ្នកគ្រូបាទសូមគោរពអញ្ជើញ So can we have Munin again? Munin?
សូមជំរាបសួរសាស្ត្រមកទៀតមិញដាច់ទៅអត់បានឆ្លើយសំណួរទី1ខ្ញុំសូមតដល់ចំណុចទី3តែម្ដងខ្ញុំគិតថាវាអាចជាបរិបត្តិឬក៏ជាផ្នត់គំនិតពីមុនមកដែរដូចជាយើងតែនិយាយថាធ្វើអីខុសគេខុសឯងចឹងមានន័យថាជាវប្បធម៌ឬក៏ជាផ្នត់គំនិតពីមុនមកដែលយើងជាទូទៅមិនសូវទទួលយកនៅគំនិតខុសប្លែកពីមានគំនិតដែលខុសប្លែកពីយើងហ្នឹងគឺយើងច្រើនតែ reject យើងច្រើនតែបដិសេធហើយតកតងជាមួយនឹងភាពខុសប្លែកផ្សេងទៀតក៏អញ្ចឹងដែរតែកាលណាយើងឃើញអរិយាបថអាកប្បកិរិយាការប្រព្រឹត្តនឹងខុសប្លែកអីហ្នឹងយើងតែងតែរិះគន់មានន័យថា concept នៃបរិយាបន្នហ្នឹងវាទៅនឹងកើតឡើងក្រោយមកទេបរិបទឬក៏ផ្នត់គំនិតចាស់ដែលយើងគិតថាគំនិតផ្សេងអាកប្បកិរិយាផ្សេងឬក៏យោបល់ដែលខុសប្លែកពីគេហ្នឹងជាទូទៅគឺច្រើនតែរងនឹងការរិះគន់មានន័យថាបើមតិភាគច្រើនគេថាមិនហើយបើសិនជាមានមតិភាគតិចឬក៏មានអាកប្បកិរិយាតិចតួចអរិយាបថតិចតួចឬក៏មានក្រុមតិចតួចនៅក្នុងហ្នឹងគឺមិនសូវត្រូវបានការលើកទឹកចិត្តទេអញ្ចឹងហើយវាទៅជាប្រឈមនៅក្នុងការធ្វើការរួមគ្នានៅពេលដែលមានអ្វីដែលខុសប្លែកគ្នាហ្នឹងកើតមាននៅក្នុងក្រុមហ្នឹងអញ្ចឹងខ្ញុំគិតថាវាអាចជាវប្បធម៌វាអាចជាផ្នត់គំនិតពីដើមមកហើយមកទល់ឥឡូវនេះទើបទាំងយើងប្រើ concept នៃ equity inclusive ថ្មីនេះទើបយើងចាប់ផ្ដើមបញ្ចូលនៅអ្វីដែលភាពខុសប្លែកហ្នឹងចូលមកនៅក្នុងការធ្វើការងាររួមគ្នាទាំងនៅក្នុងការធ្វើការងារក្តីទាំងនៅក្នុងស្ថានភាពនៃការអប់រំក្តីអញ្ចឹងខ្ញុំគិតថាជារួមគឺវាការផ្លាស់ប្ដូរផ្នត់គំនិតវាមិនទាន់បានទទួលយកនៅភាពខុសប្លែកគ្នានៅក្នុងការអនុវត្តនៅក្នុងការងារក្តីនៅក្នុងសង្គមខ្ញុំចូលរួមចំណែកប៉ុណ្ណឹងសូមអរគុណបាទសូមអរគុណច្រើនលោកគ្រូបាទ So he said answer to the third question it is contact or mindset in Cambodia society long ago that something different is not good is bad or the violation to the principle or norm of culture in Cambodia. So those whose idea are different are considered non-appropriate, as considered as bad and worth deny. Yes. Until recently, did Cambodia implement or know the concept of inclusion? So it is difficult to change this mindset immediately or in the near future. Yeah. Because Cambodian context reject what is new. They are denied. But in recently, we Cambodia start to disseminate the concept of inclusion. So this will help to solve the problem. So the problem of unacceptance to new idea, and will improve the idea of or change the mindset, but gradually, not immediately. Gradually, change the mindset of people to accept the different things. Okay, thank you, Moonin. It's a very interesting comment you make, and it helps me learn a lot more about what's going on in your schools. Let's just listen. Sorry, I just want to listen to Sat Sang, who has his hand up, and then we'll take a quick break. So, Sat Sang, if you would like to share. Okay. ខ្ញុំគិតថាចេះទេដោយសារសំណួរសួរថាហេតុអីបានជាពិបាកទទួលអ្វីដែលថ្មីម្លេះដែលដឹងថាវាល្អហើយ something Sorry. Okay. បើសិនជាគេដឹងថាវាល្អគេនឹងទទួលយកហើយសំខាន់មនុស្សគឺជាទូទៅអត់ដឹងថាអ្វីដែលថ្មីហ្នឹងវាល្អអញ្ចឹងណា
អ្វីដែលថ្មីវាល្អជាងកំណត់ចាស់អញ្ចឹងហើយគាត់ជាទូទៅគាត់តែងហេតុផលច្បាស់លាស់ថាហ្នឹងគឺប្រកាសជាល្អហើយអញ្ចឹងគាត់អាចនឹងផ្លាស់ប្ដូរ mindset របស់គាត់ហើយប៉ុន្តែជាទូទៅមនុស្សគឺគាត់អត់យល់ទេគាត់អត់យល់ថាអ្វីដែលថ្មីហ្នឹងគឺល្អទេយើងគាត់គិតថាអ្វីដែលគាត់ធ្វើកន្លងមកដែលហ្នឹងហើយល្អបើសិនតែមិនល្អមិនមែនម្ដងថ្ងៃនេះតែអាហ្នឹងជាគំនិតអភិរក្សរបស់គាត់ណាមនុស្សប្រកាន់នៅការប្រកាន់នៅគំនិតចាស់ហើយអានោះទី1ទី2ខ្ញុំឯកភាពទៅលោកមនិនមិញនេះតកតងបរិបត្តិណាបរិបត្តិយើងវាចឹងយើងចេះតែគិតថាអ្វីដែលថ្មីមកយើងទៅតែឯងហើយក្នុងសហគមន៍គេមើលទៅគឺថាវាមានការអៀសអីចឹងទៅអញ្ចឹងពិបាកក្នុងការទទួលយកឲ្យបូកជាមួយនឹងបរិបត្តិខ្លះមានការគួតប្រជែងនឹងទាប្រើពាក្យសម្ដីអីធ្វើឲ្យគាត់នឹងពិបាកក្នុងការទទួលយកទៀតអញ្ចឹងគឺមានការលំបាកប៉ុន្តែចំណុចដែលសំខាន់ខ្ញុំថាយើងបញ្យល់ទៅបើសិនជាថានឹងវាថ្មីវាល្អបើសិននេះបញ្យល់ពីមូលហេតុច្បាស់លាស់ខ្ញុំថាមនុស្សនឹងទទួលយកបាទសូមអរគុណអរគុណច្រើនលោកគ្រូបាទ Hello បាទបាទ hello លោកគ្រូបាទ Thank you Chandra the reason why the different what is different as is rejected because of those people do not aware that what is new is good one. They do not recognize this. Yes. If one they after they are convinced that the different what is different is good, they will accept it. It is also the context of Cambodia that seeing that what is bad, what is different is not good, is not accepted. Some context people are competing each other. They competing each other. So if they accept one idea of the other people, mean they are surrender to them. Yeah. So they do not accept this. Mean they Okay. not surrender. Yes. Yeah, it's a good point. Thank you very much, Satsang, for that. We're going to take a break now. I'm aware that we've gone over just a little bit. We're going to take 10 minutes. So I'm going to go and get some more water. And maybe you can go stretch your legs, go and get some water, go to the bathroom, and so on. We will be back, please, promptly at 10:40. អញ្ចឹងលោកគ្រូទាំងអស់យើងអាចសម្រាប់សិនបានក្នុងរវាងប្រហែល10នាទី you say 10:40 we start again right 10:40 yeah អញ្ចឹងយើងជប់សម្រាប់10នាទីសិននៅ10ម៉ោង10:40នាទីយើងនឹងចាប់ឡើងបន្តទៀតបាទលោកគ្រូសូមអរគុណបាទ Okay, thank you very much. Linda, are you going to dismiss everyone, or is that it? Chanara has done it for you. ចាសូមក្រុមជ័យលោកគ្រូសម្រាប់រយៈពេល10នាទីដោយដែលលោកស្រីបណ្ឌិតគាត់បានមានប្រសាសន៍មកអញ្ចឹងហើយទន្ទឹមនឹងពេលសម្រាប់នេះផងដែរនាងខ្ញុំក៏សូមក្រុមអញ្ជើញលោកគ្រូអ្នកគ្រូដើម្បីចុះឈ្មោះនៅក្នុងសម្រងវត្តមានដោយដែលមាននៅក្នុងដំណើរផ្សព្វដែលខ្ញុំបានដាក់ជូនហើយនៅពេលបន្តិចទៀតនាងខ្ញុំនឹងដាក់ជូនម្ដងទៀតចានៅក្នុងប្រអប់សារចា Okay, see you in 10 minutes. Yes. Please have a break for 10 minutes and we will be back on 10:40. And with the registration form in the chat box, I will provide you in a later time in this break time. Yes, thank you.